bang y ក្រោយព well ីនិទ្មិលប្រវត្តិរបស់សមាគមប្រជាជាតិអាស៊ីគ្នេហៅកថា ASEAN គេនឹងយល់ពីការចាប់ដើមកសាងអង្គការតំបន់មួយនេះឡើងនៅឆ្នាំ1967ប្រព្រឹត្តទៅនៅក្នុងបរិបទភូមិសាស្ត្រនយោបាយមួយស្មុគស្មាញក្រៃលែងកាលសម័យនោះបណ្ដាប្រទេសអាស៊ីគ្នេមួយចំនួនដែលជារដ្ឋឯករាជ្យថ្មីថ្មោលដូចយ៉ាងហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរី នឹងស៊ុំដើម្បីតែថៃដែលមិនបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសអាណានិគមបច្ចមលោកណាមួយនោះសតើកំពុងប្រជុំមុខនឹងការកំរាមកំហែងពីក្រៅប្រទេសនិងនៅក្នុងប្រទេសនៅខាងក្រៅប្រទេសកាលសម័យនោះតំបន់អាស៊ីអាគ្នេយ៍ទាំងមូលជាសមរភូមិនៃสงครามត្រជាក់ជាតំណកដៅកគុកជាងគេបងអស់មួយនៃចំនួនមនុស្សគុំវិជារវាងអាមេរិកសូវៀតនិងចិនចំនួនមនុស្សគុំវិជានេះ ស្ដែងឡើងតាមរយៈสงครามเวียดนามដែលកាលនោះផ្ដើមរឹករ iel ដាល់ជួម model កម្ពុជានិងឡាវពូលគឺជូនមកពីភិញឥណ្ឌូចិនតែម្ដងអធិបុលនីสงครามត្រជាកាលសម័យនោះក៏ជូលជ្រូតជ្រាបទៅដល់បណ្ដាប្រទេសអាស៊ីាគ្នាដទៃផ្សេងដែរដូចជាភូមាហ្វីលីពីនថៃនិងឥណ្ឌូនេស៊ីជាដើមដែលត្រូវទុបទល់នឹងពួកកុំមុនីសនៅក្នុងបណ្ដាប្រទេសទាំងនេះបកកុំមុនី ដែលសេទត្រត្រូវបានហាមខាត់បង្កកសកម្មភាពនយោបាយនៅតប្រីនៅចំពោះមុខគូថ្នាក់គូមុនិស្តជាទូទៅបណ្ដារដ្ឋអំណាចសម្រាប់ចិត្តវីបង្រ្កាបឧទាហរណ៍ជាក់ស្ដែងនៅឥណ្ឌូនេស៊ីអូដមសនីសូហាកតុបាបញ្ជាឲ្យសំឡាប់ពួកសកម្មជនគូមុនិស្តអស់យ៉ាងតិច500000នាក់ដោយឡែកកាន់សម័យនោះបណ្ដាប្រទេសអាស៊ីនេះភាគច្រើនសុទ្ធតែត្រូវប្រជុំមុខនឹងការងើបបាបោព្រមទាំងការទៀងទីអៃគ្រីត ពីសํานាក់ក្រមជុនជាតិភ í តិកមិនតែប៉ុណ្ណោះបណ្ដាប្រទេសអាស៊ីគ្នាដែលជិកោះមានទំនាស់ទឹកដីនឹងគ្នាថែមទៀតម៉ាឡេស៊ីមានទំនាស់ជាមួយអិនដូនេស៊ីប្រទេសទាំងពីរដណ្ដើមគ្នាចង់បានកោះបកនេវនៅទីបំផុតកាលនោះគឺនៅក្នុងឆ្នាំ1963ដណ្ដីតៃខាងជើងនៃកោះបកនេវពូលគឺដណ្ដីកាលីម៉ွန်តងបានប្រកាសបដិសេធខ្លួនទៅនឹងក្រុមការគ្រប់គ្រងរបស់ម៉ាឡេស៊ី ជីហេតបានធ្វើឲ្យឥណ្ឌូនេស៊ីខឹងច្រឡោតតោតទុំសង្គ្រាមហៀបនឹងបាក់ផ្ទុះឡើងម្តងៗរវាងប្រទេសភីគីចំនួនទាំងពីរទៀតផងរៀងម៉ាឡេស៊ីនឹងសហបូរីវិញក៏មិនមកគ្នាមិនចំដែរពីព្រោះកាលនោះសហបូរីក្រុមការដឹកនាំរបស់លីគុនយូបានសម្ racht ដើជាញពីសហព័ន្ធរូមម៉ាឡេស៊ីដោយឡែកនៅក្នុងទស្សវត្សទី60ដដែលនោះម៉ាឡេស៊ីក៏មានទំនាស់ជាមួយហ្វីលីពីនដែរជុំវិញដែនដីសាបោ ដែលទទួលប្រ័យខាងជឿនៃកោះបក نيউ ពីប្រសាបាបានប្រកាសដាក់ខ្លួនឲ្យនៅក្រោមការគ្រប់គ្រងរបស់ម៉ាឡេស៊ីនិរុមតំបន់អាស៊ីនេះសម័យចុងទសវត្សរ៍60ស្ថិតនៅក្នុងភាពប្រជាគ្នាខ្លាំងនឹងជាសមរភូមនៃសង្គ្រាមត្រជាក់រវាងអាមេរិកសូវៀតនិងចិនមកហើយបានជាបណ្ដាប្រទេសអាស៊ីនេះដែលទទួលក្រោមអធិពលអាមេរិកកាំងរូមីនថៃម៉ាឡេស៊ីសង្ហបុរីឥណ្ឌូនេស៊ីនិងហ្វីលីពីន ត្រូវដោះស្រាយបញ្ហាធំធំពីរទី១គឺត្រូវធ្វើយ៉ាងណាកុំឲ្យสงครามកើតឡើងរវាងពួកគេទី២គឺត្រូវពឹងពាក់អាមេរិកដែលមានខ្ទប់កុំឲ្យមនុស្សគំវិជានិងសកម្មភាពតបព្រីកុំនេះរីកធំធាត់នៅក្នុងប្រទេសរបស់ពួកគេ ប្រតិបត្តិបែបនេះហើយដែលបੰដាប្រតិសម្ព័ន្ធមិត្តទាំង5របស់អាមេរិកគឺថៃမ ਲੇ សីសិង្ហបុរីឥណ្ឌូនេស៊ីនិងហ្វីលីពីនបានសម្រេចចិត្តបង្កើតសមាគមប្រជាជាតិអាស៊ាននេះហៅកថាអាស៊ានឡើងនៅថ្ងៃទី8សីហាឆ្នាំ1967នៅឆ្នាំ1967នោះគូលដៅជាភលកាដែលត្រូវបានចែងនៅក្នុងសេចក្តីថ្លែងការណ៍រួមនៃការបង្កើតអាស៊ាន គឺសហប្រ <Bellen> ត <courte> ិប <t> ត្ត <t> ិការសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌រវាងបណ្ដាប្រទេសសមាជិកនិងជាពិសេសគឺការបង្កើតតំបន់សន្តិភាពមួយដែលមានមូលដ្ឋាននៅលើសេរីភាពនិងអភិក្រិតភាពនិយាយបែបផ្សេងបណ្ដាប្រទេសស្ថាបនិកអាស៊ានទាំង5អះអាងជាផ្លូវការថាពួកខ្លួនមានចំហអភិក្រិតនៅក្នុងสงครามត្រជារវាងចិនសូវៀតនិងអាមេរិកក៏ប៉ុន្តែ និន្នាការក៏ដឹងដែរថាមូលហេតុធំជាងគេនៃការបង្កើតអាស៊ាននៅឆ្នាំ1967គឺប្រយុទ្ធទប់ទល់នឹងគូសត្រូវកុំនិយមដោយដែលសារព័ត៌មានផ្លូវការរបស់ជំន ਸਮ ัยនោះសរសេរអ៊ីចឹងថាអាស៊ានគឺជាសម្ព័ន្ធភាពប្រឆាំងបដិវត្តកុំនិយមដែលត្រូវបានបង្កើតឡើងដើម្បីប្រយុទ្ធទប់ទល់នឹងជំនប្រយុទ្ធនឹងគុំនិយមប្រយុទ្ធនឹងប្រជាធិជនចិនបង្កើតរួចហើយ អាស៊ានបៃជាស្ពឹកនៅមួលកណ្តាលអរិយពលជាច្រើនឆ្នាំដោយសារទីមូលហេតុច្រើនយ៉ាងម្យ៉ាងគឺមកពីនៅចម្ពោះមុខสงក្រ ীম ត្រជាអាស៊ានតាំងខ្លួនជាអង្គការតំណឹងមួយអភិក្រិតតែសំបកក្រៅប៉ុន្តែគ្មានជំហររួមបែបនេះបិទប្រកាសឧទ្យាជាស្ដែងថ្ៃនឹងសង្ហបូរីបារំងនឹងវៀតណាមបារំងខ្លាយវៀតណាមខាងត្បូងធ្លាក់ទៅក្នុងដៃវៀតណាមខាងជើងកុំានីសដែលត្រួតត្រងដោយសហភាពសូវៀត នគរដែលនេះសាធារណរដ្ឋឥណ្ឌូនេស៊ីសម្រាប់ចិត្តដុតដៃដុតជើងជួយអាមេរិកយ៉ាងសកម្មក្នុងសង្គ្រាមវៀតណាមឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីវិញបរំនឹងប្រទេសជិនជៀងជិនដែលកំឡុងពេលនេះកម្ពុជាឥទ្ធិពលនៃបដិវត្តវប្បធម៌ចូលមកក្នុងដីមណ្ឌអាស៊ីអាគ្នេយ៍និងដែលកំពុងជួយទបព្រីខ្មែរក្រហមនៅកម្ពុជានិងពួកទបព្រីកុម្មុនិស្តបតឡាវនៅប្រទេសឡាវមូលហេតុយ៉ាងទៀត ដែលមណ្ឌលអោយអាស៊ានស្ពឹកនៅមួយកន្លែងអស់រយៈពេលជាច្រើនឆ្នាំគឺមកពីការខិតជູ້យុទ្ធជាតិគ្នារវាងអាមេរិកនិងចិនចាប់តាំងពីឆ្នាំ1969តទៅមហាយ Ệ កទាំងទីដែលសម្เร็จចិត្តត្រូវរវគ្នាជាផ្លូវការនៅឆ្នាំ1972ដើម្បីប្រជុំមុខនឹងសហភិបសូវៀតມັນអោយតម្លៃទល់ទៅសោះទៅលើអាស៊ានទន្ទឹមនេះសូម្បីតែអង្គការសាសនាប្រជាជាតិក៏មិនអោយតម្លៃទៅលើទូននីតិ នឹងទៅលើ role គុណនិតិព្រួយតដើមរបស់ ASEAN ដែរគេត្រូវរងចាំរហូតដល់ឆ្នាំ1975ទើបឃើញบណ្ដាប្រទេសសមាជិកស្ថាបនិក ASEAN ទាំង5ប្រញាប់រុះរាន់ផ្ដាល់សន្ទុះថ្មីដល់អង្គការនិមន្តមួយនេះតើមកពីមូលហេតុអ្វីខ្ញុំនឹងនិយាយបកស្រាយនៅសព្ទាក្រោយបន្តទៅទៀត រយ67រួចហើយអាស៊ានបានជាស្ពឹកគៀងដំណើរនៅមួយកន្លែងគិតត្រឹមក្នុងចាំរហូតដល់ឆ្នាំ1975ទើបឃើញบណ្ដាប្រទេសសមាជិកអាស៊ានទាំង5គឺថៃမ ਲੇ េស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងហ្វីលីពីនប្រញ្ញាប់រួមរួនផ្ដាល់សន្ទុះថ្មីដល់អង្គការតំណឹងមួយនេះមានប្រតិកម្មមួយសំខាន់ដែលជំរុញឲ្យប្រទេសស្ថាបនិកទាំង5ផ្ដាល់សន្ទុះថ្មីដល់ការបន្តកសាងអាស៊ាន នៅឆ្នាំ1975នោះគឺជាជំនះរបបទាក់ប្រីកុម្មុនិស្តនៅឥណ្ឌូចិនពូលគឺការជួលកាន់ក្តាប់ទីក្រុងភ្នំពេញដោយកម្លាំងក្រហមទីក្រុងសៃងុងដោយទ័ពវៀតកុងនិងទីក្រុងលាងចានដោយกองទ័ពផាត់ទេតឡាវព្រឹត្តិការណ៍នេះបានបណ្តាលឲ្យអាស៊ានបារម្ភខ្លាំងពីព្រោះដូចដែលបានលើកឡើងរួចហើយថាគូលដៅធំជាងគេនៃការបង្កើតអាស៊ានឡើងនៅឆ្នាំ1967 គឺប្រយុទ្ធទុព្ទុលនឹងគ្រោះធណៈគូមីនីសនៅអាស៊ីអាគ្នេយ៍នៅក្នុងកាលៈទេសៈបែបនេះអាស៊ានបានសម្រេចចិត្តបង្កើតអាក្យនេខាទីការរដ្ឋាភិបាលអជិនត្រីរបស់ខ្លួនឡើងនៅទីក្រុងយ៉ាកាតាប្រទេសអ៊ីនដូនេស៊ីយ៉ាណាកដាដើមដំបូងបង្អោះប្រទេសស្ថាបនិកអាស៊ានទាំង5ចង់សម្រុះសម្រួលជាមួយប្រទេសអ៊ីនដូចិនគូមីនីសទាំង3ជាពិសេសជាមួយវៀតណាមដែលបានខ្លាយទៅជាមួយមហាអំណាចយោធាទី1នៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ ជាស្ដេចនៅគំខែឧសភាឆ្នាំ1975អាស៊ានបានចេញសេចក្តីថ្លែងការណ៍មួយប្រកាសថាខ្លួនត្រៀមរៀបចំទំនាក់ទំនងមិត្តភាពជាមួយវៀតណាមកម្ពុជានិងឡាវដូចគ្នាជាងដែរនាលឱកាសជំនួគកំពូលនៅបាលីក្នុងខែគຸមខែឆ្នាំ1976អាស៊ានបានប្រកាសជាថ្មីថាខ្លួនមិនចង់ខ្លាយទៅជាអង្គការយោធាដំណំមួយឡើយ នេះបែបផ្សេងអាស៊ានដែលកម្ពុជាមិនគូសរៈកុំមឹនីសនៅអនុជិនមិនចង់ចាត់ទុកវៀតណាមថាជាសត្រូវទីមិនតែប៉ុណ្ណោះនីឱកាសជាមួយកម្ពុលនៅកលលំពួរក្នុងខែសីហាឆ្នាំ1977អាស៊ានបានបោះដីជាផ្លូវការនិងជាថ្មីម្ដងទៀតទៅឲ្យវៀតណាមទូបីកលលវៀតណាមកុំមឹនីសបានបដិមកំពុងរឹងអធិបុណ្យនយោបាយនិងយោធារបស់ខ្លួនទលឺប្រទេសឡាវកុំមឹនីសក៏ដែរក៏ដែរ វៀតណាមត្រូវបានដឹងប្រកັນអាកប្បកិរិយាឆ្មើងឆ្មៃមិនព្រមបោះដៃទៅរកអាស៊ានវិញទេមូលហេតុចម្បងគឺមកពីទីក្រុងហាណូយនៅមិនទាន់ទទួលចិត្តអាស៊ានបន្តវិដំឡៃដោយភន់ច្រឡំទាំងស្រុងថាអង្គការដងន់មួយនេះជាឧបករណ៍នយោបាយរបស់ចក្រពត្តិអាមេរិកតាមការពិតនៅក្នុងទស្សវត្សទី70ជាពិសេសចាប់ពីឆ្នាំ1975តទៅប្រតិស្ថបនិកអាស៊ានយ៉ាងប្រាំពិតជាចង់ប្រកិនជំហរអភិក្រិត នឹងពឹតជាចង់គ្លៀតឆ្នៃបន្តិចពីសហរដ្ឋអាមេរិកពីព្រមយ៉ាងអាស៊ានអន់ចិត្តនឹងសហរដ្ឋអាមេរិកដែលបានញាក់ទៅត្រូវគ្នានឹងចិនកុម្មុយនីដើម្បីទប់ទល់នឹងសហភាពសូវៀតពីព្រមយ៉ាងទៀតអាស៊ានໄດ້ខ្លាចវៀតណាមកុម្មុយនីសពឹតជាចង់ឲ្យប្រទេសមួយនេះខ្លាយទៅជាងມືតរបស់ខ្លួនដើម្បីចាប់ដៃគ្នាកសាងសន្តិភាពនិងពង្រឹងសហប្រតិបត្តិការសេដ្ឋកិច្ចនៅអាស៊ីអាគ្នេយ៍យ៉ាងណាក៏ដោយបន្តិចម្ដងបន្តិចម្ដងវៀតណាមគ្មានជំរឿឲ្យវីភីង ក្រៅពីបន្តូនគោលជំហរនឹងងៀមរុកអាស៊ียนជាពិសេសចាប់ពីចុងឆ្នាំ1976តទៅនេះគឺមកពីទីក្រុងហាណូយទទួលសម្ពាធនយោបាយនឹងទូតមកពីក្រុមជ្រុលរហោជាក់ស្ដែងទីក្រុងហាណូយមានទំនាក់ទំនងម្លងមិនល្អជាមួយចិនចិនដែលគមត្រូលរបស់ក្វាយក្រហមអបក្ពឹបវៀតណាមដែលរណាប់សាខាភីបសូវៀតទន្ទឹមនេះអាមេរិកដែលបានចាញ់សង្គ្រាមនៅឥណ្ឌូចិននឹងដែលបានទៅជឿគ្នាជាមួយចិន ដើម្បីប្រឆាំងនឹងสหភាពโซเวียตបង្កើនសម្ពាធកាន់តែខ្លាំងទៅលើវៀតណាមគឺនៅក្នុងប្រតិបត្តិការនេះហើយដែលនៅចន្លោះខែកញ្ញានិងខែតុលាឆ្នាំ1978នាយករដ្ឋមន្ត្រីវៀតណាមផាំវ៉ាន់ដុងបានបំពេញជាសមាជិកនៅក្នុងប្រតិបត្តិសមាជិកអាស៊ានទាំង5គឺថៃมาเลเซียសង្គមរដ្ឋឥណ្ឌូនេស៊ីនិងហ្វីលីពីនប៉ុន្តែទេសនគិច្ចនេះដែលជាការដើជ័យជម្នះរបស់សមាជិកអាស៊ានជាការមួយយូដយាវបន្តិចទៅហើយ បិទសង្គ្រាមរវាងវៀតណាមនិងកម្ពុជាប្រជាធិបតេយ្យរបស់ខ្មែរក្រហមបានផ្ដាំឡើង។នៅដើមឆ្នាំ1979ការរលំរលីទៅនៃរបបប្រល័យពូជសាសន៍របស់ខ្មែរក្រហមរណបចិនក្រោមការវាលុកឈ្លានពានពីសម្ណាក់កុងទួបនៃប្រទេសវៀតណាមរណបសូវៀត។ បណ្ដាលឲ្យតំបន់អាស៊ីនេះរំជើបរំជួលលឹងវិញ្ញាណជាតិថ្មីវាក៏បណ្ដាលឲ្យអាស៊ីនេះពើប្រទេសនឹងវិបត្តិសែនធ្ងន់ធ្ងរផងដែរវិបត្តិធ្ងន់ធ្ងរមានជាពិសេសនៅលើវិស័យសន្តិសុខជាក់ស្ដែងនៅក្នុងឆ្នាំ1979ដល់ដើមនោះជនមិនសោកចិត្តឲ្យកម្ពុជារបស់ប៉ុលពតដែលជាគូនអុករបស់ខ្លួននៅក្នុងតំបន់ឌូររលំនិងសម្រាប់ជាតិធ្វើសង្គ្រាមវាយប្រហារយ៉ាងលឿនរហ័សទៅលើវៀតណាម ដើម្បីជាមេរៀនថ្កដៅប្រដៅទីក្រុងហាណូយមិនតែប៉ុណ្ណោះអសនទេសុខក៏កើតឡើងដែរនៅតាមមណ្ឌលព្រំដែនខ្មែរថៃមូលហេតុគឺមកពីកងយោធានឹងអង្គការຈັດតាំងរបស់ខ្មែរក្រហមបានភៀសខ្លួនទៅជ្រកនៅទីនោះជាហេតុធ្វើឲ្យថៃបារម្ភខ្លាចវៀតណាមដែលកាលនោះកំពុងកាន់កាប់កម្ពុជាធ្លោយជួមមកដល់ទឹកដីខ្លួនដើម្បីតាមដេញវិប្រហារយោធាខ្មែរក្រហមបប្រតិបត្តិអសនបែបនេះ ដែលអាចនឹងបណ្ដាលឲ្យស្ថានភាពសន្តិសុខរបស់អាស៊ីគ្នេខូចខាតខ្លាំងបានជំរុញអាស៊ានឲ្យចូលទូសយ៉ាងខ្លាំងក្លាទៅលើទីក្រុងហាណូយប៉ុន្តែទន្ទឹមនេះអាស៊ានបែរជាមិនព្រមចូលទូសឡើយទៅលើចិនចិនដែលបានវាប្រហារទៅលើវៀតណាមនៅក្នុងឆ្នាំ1979នេះមិនមែនចែកដណ្ឡើយតបិដ្ឋអាស៊ានបានជ្រើសរើសយកជំហរផ្លូវការមួយដោយគៀសតើទៅជំហររបស់អាមេរិកនៅចិន លោកគឺការទៀមទីឲ្យវៀតណាមដកតបចិញ្ចពីកម្ពុជានឹងការទៀមទីឲ្យវៀតណាមគោរពបុរណភាពទឹកដីនៅកម្ពុជាតាមពិតទៅនៅក្នុងសម័យជុងទស្សវតិ70នោះមិនមែនត្រឹមតែសន្តិសុខរបស់ภูมิភាគអាស៊ីាគីប៉ុណ្ណោះទេតែគឺសន្តិសុខរបស់អាស៊ីទាំងមូលតែម្ដងដែលទទួលបានការគម្រាមកំហែង ការលំរលីទៅនៃរបបខ្មែរក្រហមធួរឲ្យជិនបារំពីសន្តិសុខរបស់ខ្លួនខ្លាយការលំពတ်ពីសំណាក់សហភាពសូវៀតពីបៃខាងជើងនិងពីសំណាក់វៀតណាមពីបៃខាងត្បូងអាយ្យកោបានជាអគ្គមេការទេសិនសៀវពីងបានទៅបំពេញទស្សនកិច្ចជាលើកទីមួយបងអស់នៅសហរដ្ឋអាមេរិកក្នុងខែមករាឆ្នាំ1979គោលដៅគឺបងហើយការស្រូរលទំនាក់ទំនងទូតជាផ្លូវការជាមួយអាមេរិកនិងពង្រឹងសម្ព័ន្ធភាព Washington, Beijing, Tokyo ដើម្បីតុបទល់នឹងសម្ព័ន្ធភាព Moscow-Hanoi maintained សង្គ្រាមរវាងចិននិងវៀតណាមនិងវិបត្តរ៉ាំរ៉ៃឧបណ្ណឡៃនៅកម្ពុជាបានធ្វើឲ្យសមាជិកស្ថាបនិកទាំង5របស់ ASEAN ខ្វែងគំនិតគ្នាខ្លាំងពិតហើយជាព្រលោការ ASEAN សម្រាប់ជំទិតនៅខាងសហរដ្ឋអាមេរិកនិងនៅខាងចិនដែលជួយគម្លែក្រហមក្នុងសង្គ្រាមប្រឆាំងនឹងរបបរដ្ឋកម្ពុជាដែលគេហៅថារបបហិង្សាសម្រិទ្ធ ត្រួតត្រង់ដោយវៀតណាមរណបសហភាពសូវៀតក៏ប៉ុន្តែក្រៅផ្លូវការវិញមានមតិ២ខែងគ្នានៅក្នុងជួបពិណាប្រតិសម្នាជអាលៀននៅម្ខាងថៃនិងសហបរិយខ្លាចវៀតណាមនិងខ្លាចសហភាពសូវៀតជាងខ្លាចជិនថៃបារំងនិងកំពុងតបរំលវៀតណាមដែលកំពុងដេញវាយប្រហារខ្មែរក្រហមចូលមកដល់ក្នុងទឹកដីរបស់ខ្លួនតែម្ដងសហបរិយក៏មិនសូវជាបារំងនឹងជិនដូចគ្នាជាងដែរ បិទចិននៅខសោយទាំងសេដ្ឋកិច្ចនិងទាំងយោធាប៉ុន្តែសង្ហបូរីបារំងនិងអនុតរៈភិបកុំមុនីសរបស់សហភិបសូវៀតទៅវិញទេដែលកំពុងវិទីជួលមកដល់អាស៊ីអាគ្នេយ៍នេះតាមរយៈនយោបាយរបស់វៀតណាមរៀននៅមកខាងទៀតឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីខ្លាចចិនជាងខ្លាចវៀតណាមនិងសហភិបសូវៀតពីព្រោះចិនបន្តជួយគ្រប់គ្រងតបព្រៃកុំមុនីសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីនិងពីព្រោះចិនបន្តលៀបសន្តិងអធិបុរៈរបស់ខ្លួនជួលមកក្នុងប្រទេសរបស់ពួកគេ តាមរយៈការប្រើប្រាស់សហគមន៍ជិនដែលរស់នៅឥណ្ឌូនេស៊ីនិងនៅម៉ាឡេស៊ីនៅក្រុមបារិបតបែបនេះនឹងដើម្បីជីវៀងក្រុមអាស៊ានប្រជាសមាជិកនៃអង្គការដំមនមួយនេះចាំបាច់ត្រូវតែធ្វើសម្បទានគ្នាទៅវិញទៅមកក្នុងនេះនេះទីក្រុងយ៉ាកាតានិងទីក្រុងកូឡាឡាំពួរបានមកខំចិត្តគ្រប់គ្រងនយោបាយរបស់ថៃនិងសហបូរីនយោបាយដែលលំអៀងទៅខាងភៀគីជិននិងភៀគីសហរដ្ឋអាមេរិកនៅក្នុងវិបត្តិនៅកម្ពុជាក៏ប៉ុន្តែ ឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានច្រានចោលសំណើរបស់ថៃដែលចង់ឲ្យអាស៊ានជួយផ្ដោលអាវុធទៅឲ្យទប់ខ្មាយក្រហមនឹងចលនាតស៊ូរបស់សម្ដេចសៀនុក្នុងលោកស៊ុនសាននៅក្នុងสงครามប្រឆាំងនឹងរបបហិង្សាម្រិនដែលបន្តពដោយវៀតណាមរណបសហភាពសូវៀត។យ៉ាងណាក៏ដោយគេត្រូវរងចាំរហូតដល់ជុងទស្សវតិ80ទើបឃើញអាស៊ានចាប់ chainId ដំណើរពិភពប្រជាដើម្បីបោះបួយទៅរកទីដៅនៃឯកភាព។ មកពីមូលហេតុអ្វីនេះជាប្រតិបត្តិដែលខ្ញុំនឹងលើកយកមកបកស្រាយបន្តនៅសាសនាក្រោយ។ក្នុងខណៈនេះមហិច្ឆតារបស់ថ្នាក់ដឹកនាំអាស៊ាននេះគឺជំរុញធ្វើយ៉ាងណាឲ្យអាស៊ាន ដែលប្រព័ន្ធបង្កើតឡើងតាំងពីឆ្នាំ1967ក្លាយទៅជាសហគមន៍អាស៊ាននេះដំណាក់ឆ្នាំ2015ខាងមុខនេះដោយយកពំរູ້តាមសហភាពអឺរ៉ុបបានន័យថាសមាជិកអាស៊ានទាំង10ប្រទេសចង់បានសមហរណកម្មទាំងស្រុងមួយដែលមិនត្រឹមតែមានចរាចរទុំនិតដោយសេរីប៉ុណ្ណោះទេតែក៏នឹងត្រូវមានដែរ ចរាចរមូលធននិងចរាចរប្រជាជនដោយសេរីនៅក្នុងលំហដែនដីនៃអាស៊ានទាំងមូលជីកាប់្នាដែលថាសមារណកម្មទាំងស្រុងគឺជាគោលដៅមួយចាំបាច់បំផុតសម្រាប់បណ្ដាប្រទេសអាស៊ីាគនេះប្រទេសសមាជិកអាស៊ាននីមួយៗនឹងតែឯងគ្មានទំនួនសេដ្ឋកិច្ចនិងនយោបាយទីនៅលើឆាកតំបន់និងនៅលើឆាកអន្តរជាតិដូចគ្នាជាងដែរ ពេលខ្លាយជាសហគមន៍ដោយគំរូសហភាពអឺរ៉ុបហើយអាស៊ានជាកូលកានិងមានទឹកកាត់ប្រៃកសិកម្មភិបនឹងទំងន់ជាងមុននៅពេលនោះអាស៊ាននឹងក្លាយជាមហាអំណាចសេដ្ឋកិច្ចទី9នៅក្នុងពិភពលោកខ្លាយទៅជាទីផ្សារមួយដ៏ធំដែលមានប្រជាជនរហូតដល់ទៅជាង600លាននាក់ប៉ុន្តែសមារណកម្មទាំងស្រុងនៅឆ្នាំ2015គឺជាគោលដៅមួយពិបាកនឹងដើរទៅដល់ ពីបំណងដែលទៅដល់ពីប្រុសក្នុងគណៈនេះនៅខ្វះខាតច្រើនណាស់ហេដ្ឋារចនាសម្ព័ន្ធអន្តរប្រតិភដែលនឹងអាចសម្រួលចរាចរណ៍មនុស្សនិងទំនិញឲ្យបានធំទូលំទូលាយនៅក្នុងព្រំដែនអាស៊ានបញ្ញាហេដ្ឋារចនាសម្ព័ន្ធអន្តរប្រតិភជាពិសេសផ្លូវដីនិងផ្លូវថ្នល់ត្រូវតែចောက်ឡើងខ្លាំងដល់ហេតុតែភូមិសាស្ត្រនៃអាស៊ីអាគ្នេយ៍តែម្ដងគូបញ្ជាក់ឡើងវិញថាអាស៊ីអាគ្នេយ៍ ក្រុមដំដប់ទៅលើតំបន់ចំនួន2ដែលពិបាកតព្វជាប់គ្នាមួយជាតំបន់ដីគោកនិងមួយទៀតជាតំបន់ដីកោះមួយជាពិភពអន្តរជាតិដែលលាតសន្ធឹងមិនត្រឹមតែទៅលើប្រទេសវៀតណាមកម្ពុជានិងឡាវប៉ុណ្ណោះទេតែទៅលើប្រទេសភូមិនិនិងប្រទេសថៃថែមទៀតរីឯមួយទៀតជាពិភពម៉ាឡេគឺជាពពួកບັນດាប្រទេសអាស៊ីាគិនេះដ៏ទីផ្សែងដែលជាកោះឬជាទីប្រជុំកោះ រូមមានប្រទេសម៉ាឡេស៊ីអេនដូនេស៊ីហ្វីលីពីនសង្ hat បុរីគុណិចដោយឡែកការបង្កើតសហគមន៍អាស៊ានត្រូវតែប្រជុំមុខនឹងឧបសគ្គនយោបាយព្រមទាំងរនាំងភ្នត់គ umn ឹកឧទយោទៅខ្មែរព្រមឲ្យបុ្លកោវៀតណាមឬក៏ថៃព្រមឲ្យជួនចិត្តខ្មែរចេញចូលដោយសេរីក្នុងទឹកដីនៃប្រទេសរបស់គេរៀងរៀងខ្លួនដែរឬទេដូចនេះយ៉ាងដែរ តាមថ្នាក់ដឹកនាំនិងគណៈកម្មាធិការមួយចំនួនក្នុងบណ្ដាប្រតិសមាជិកខ្លះយល់ព្រមបងចោលដែលឫទេនយោបាយប្រជានិយមនិងជាតិនិយមចង់ឥតចងអល់ដែលសឹកសឹងជាដុំធ្ពរនៅរីរប័តរបាយឬមេគីឈ្មោះទៅរកសមារណកម្មទាំងស្រុងនាយរួមដំបីសម្เร็จបានជูกជ័យនៃការធ្វើសមារណកម្មទាំងស្រុងវាទាល់តែពលរដ្ឋ ផ្នែកដឹកនាំនិងអ្នកនយោបាយជឿទៅនៃប្រតិបត្តិសមាជិកអាស៊ាននីមួយៗចេះសម្លឹងมือឆ្ងាយឆ្ងាយហួសពីព្រំដែនរបស់ប្រទេសខ្លួននិងឆ្ងាយហួសពីចក្រភពនីតិមិត្តជាតិនិយមឬជាតិនិយមជ្រុលដើម្បីអោបក្រសោបយកព្រំដែននៅផលប្រយោជន៍ដំបាន ក៏មានដែរឧបសគ្គធំមួយទៀតសម្រាប់សមារណកម្មអាស៊ានទាំងស្រុងមួយដោយគំរូសហភាពអឺរ៉ុបនោះគឺកុំលៀតសេដ្ឋកិច្ចនិងរបបនយោបាយខុសគ្នាខ្លាំងពេករវាងបណ្ដាប្រទេសសមាជិកអាស៊ានទាំង10តើដូចគ្នាត្រង់ណាទៅកម្រិតជីវភាពរបស់ប្រជាពលរដ្ឋសិង្ហបុរីដែលម្នាក់ៗទទួលបានជាមជ្ឈុំភាពប្រចាំដុល្លារប្រចាំឆ្នាំ35000ដុល្លារ និងកម្រិតជីវភាពលំដាប់លំវិនមែនទែនរបស់ប្រជាពលរដ្ឋឡាវកម្ពុជាឬវៀតណាមតើដូចនេះត្រង់ណាទៅរបបប្រជាធិបតេយ្យឥណ្ឌូនេស៊ីនិងរបបកុំានីសវៀតណាមឬក៏របបអំណាចផ្ដាច់ការភ្លឺស្វាងសង្ហបូរីដោយឡែកអសធិរភាពនយោបាយជ្រំដ ael ជ្រំដ ael ឬធនធលឡើងជាលំដាប់នៃសមាជិកអាស៊ានមួយចំនួនក៏ជាឧបសគ្គសម្រាប់ការបង្កើតសហគមន៍អាស៊ាន ឲ្យបានមុនចុងឆ្នាំ2015ដែរមិនមែនមានតែថៃឯណាដែលកំពុងមានបញ្ហាផ្ទៃក្នុងម៉ាឡេស៊ីនិងកម្ពុជាក៏កំពុងហែលឆ្លងកាត់ភាពត្រានតឹងនយោបាយដែរវិបត្តិនយោបាយនិងនយោបាយប្រជានិយមព្រមទាំងនយោបាយជាតិនិយមដែលចਿੰចិំគ្នាទៅវិញទៅមកនិងដែលគេសង្កេតឃើញនៅក្នុងប្រទេសសមាជិកអាស៊ានខ្លះក្នុងគ្រានេះក៏អាចជាឧបសគ្គមួយធំសម្រាប់ការធ្វើសមារណកម្មទាំងស្រុងដែរ ទីប្រឹកុំគូលដៅបងវាយអារម្មណ៍រមមតិចិត្តចេញពីភាពតលច្រកនយោបាយរដ្ឋាភិបាលអាចមានគុណិតបញ្ឆេះទំនុះព្រំដែនជាមួយប្រទេសជិតខាងដូចដែលថៃធ្លាប់បានធ្វើមកលើកម្ពុជាប៉ុន្មានឆ្នាំមុននេះគូរំលឹកដែលថាក្រៅពីបញ្ហាព្រំដែនរវាងកម្ពុជានិងថៃក៏មានតែជំនួសទឹកដីរវាងម៉ាឡេស៊ីនិងហ្វីលីពីនម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងសង្ហបារីថៃនិងឡាវ ថៃនឹងភូមាឬកម្ពុជានិងវៀតណាមនិយាយរួមវិបត្តិនយោបាយរ៉ាំរ៉ៃក្នុងប្រទេសសមាជិកមួយចំនួនអាចនឹងធ្វើឲ្យបាត់បង់គោលការណ៍សាមគ្គីភាពនៅក្នុងអាស៊ានសាមគ្គីភាពដែលជាកត្តាចម្បាច់បំផុតសម្រាប់ការធ្វើសហរណកម្មទាំងស្រុងឲ្យបានមុនចុងឆ្នាំ2015ខែមុននេះដោយឡែកអវិឌ្ឍិគួរកាត់សមគលគឺនៅឆ្នាំ2014នេះ ภ <rium> ูมิียគណៈកាន់ដំណើរប្រធានផ្លាស់វេនរបស់អាស៊ាននិយាយដូចនេះមិនមែនបានន័យថាប្រទេសក្រីក្រមួយនេះនឹងមិនកើតគੂពីការបដិសន្ទុះដល់ការធ្វើសមាហរណកម្មទាំងស្រុងនោះទេប៉ុន្តែภูมิียក៏ដូចបណ្ដាប្រទេសសមាជិកដទៃដែលនៅមានកម្រិតសេដ្ឋកិច្ចទាបជាងគេរួមមានកម្ពុជានិងឡាវព្រមទាំងវៀតណាមដែរប្រហែលជាចង់ឲ្យអธิភាពទៅលើការកាត់បន្ថយកម្លាតសេដ្ឋកិច្ចរវាងពួកសមាជិកក្រីក្រ នឹងពួកសមាជិកអ្នកមានជាជាងទៅលើការបង្កើតយ៉ាងតនហនសហគមន៍តាទៀត។រួចដល់ចុងទសវត្សឆ្នាំ1970នយោបាយតម្ពន់របស់ជប៉ុនបដោតទៅលើតំបន់ប៉ាស៊ីហ្វិកមួយគត់។ដើមតម្ពូងគឺជាសហប្រតិបត្តិការបដាច់មុខ ជាមួយសហរដ្ឋអាមេរិកក្នុងកម្មវិធីពីឆ្នាំ1965ដល់ឆ្នាំ1977ក្រៅតែជាមួយអាមេរិកជប៉ុនមានសហប្រតិបត្តិការពាណិជ្ជកម្មជាមួយកាណាដាអូស្ត្រាលីនិងនូវែលសេឡង់គឺតរងចំរហូតដល់ឆ្នាំ1977ទើបឃើញជប៉ុនកលលោះក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីតេកេហ្វ ুকু ដាសម្រេចជំរុញនយោបាយការបរតិតំវ័នរបស់ខ្លួន ជួលទៅដល់អាស៊ីអាគ្នេយ៍កាលនោះក្នុងឆ្នាំ1977តាមរយៈសន្និកម្មាធិការមួយនៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីនលោកតាគីហ្វ ুকু ដាបានថ្លែងថាប្រទេសជប៉ុនត្រូវតែរៀបចំទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការជាមួយបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដើម្បីជួយឲ្យតំបន់មួយនេះស្គាល់ការអភិវឌ្ឍសន្តិសុខនិងភាពរុងរឿងចាប់ពីពីនោះមក អាស៊ានត្រូវបានធ្វើដឹកនាំជប៉ុនដាក់បញ្ចូលជាផ្លូវការទៅក្នុងនយោបាយការបរទេសរបស់ខ្លួនជុំ complex ថាពីឆ្នាំ1967ឆ្នាំដែលអាស៊ានបានចាប់ផ្ដើមមានកំណត់ឡើងរហូតដល់ឆ្នាំ1977ជប៉ុនបានដដែលឲ្យតម្លៃសោះឡើយដល់អង្គការតំបន់មួយនេះមូលហេតុគឺមកពីនៅដើមដំបូងអាស៊ានដែលប្រកបានបង្កើតឡើងជាពិសេសដើម្បីគប់អធិបុលគូមីនីសនៅអាស៊ីនេះ មិនបានទទួលការគណត្រពីសํานាក់សហរដ្ឋអាមេរិកភីមព្រឹមទីពីពលករណូអាមេរិកចង់ឲ្យអាស៊ានជួយបកសម្ពន្ធរបស់ខ្លួនដោយតៃវ៉ាន់ឬក៏ជប៉ុនឯជាងដែរប៉ុន្តែអាស៊ានមិនព្រមតបិទ្ធចងបង្ហាញតែខ្លួនប្រកັນជំហរអភិក្រិតនៅក្នុងសង្គ្រាមត្រជារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតម្ល៉េះបានជាជប៉ុនដែលជាសម្ព័ន្ធមិត្តចាក់ទឹកមលិចរបស់អាមេរិកត្រូវតែប្រកັນជំហរដោយអាមេរិកដែរ មិនខ្ជីរវល់អាស៊ានដែលកាលសម័យនោះជាអង្គការមួយទូជ្រมาะគ្មានទំនឹងភូមិសាស្ត្រនយោបាយអ្វីសោះនៅលើឆាកដំណន់ទន្ទឹមនេះនៅក្នុងអំឡុងពេលដដែលនោះគឺពីចន្លោះឆ្នាំ1967និងឆ្នាំ1977នៅលើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មវិញផលិតផល made in japan បានហូរចូលយ៉ាងកគគគទៅក្នុងបណ្ដាប្រទេសអាស៊ីនេះ ផលិតផលនេះបានបានដាលឲ្យថ្នាក់ដឹកនាំនៃប្រតិសមាជិកអាស៊ានខ្លះត្អូញត្អែនិងខ្លះទៀតខឹងច្រឡោតតោទុំផងត្បិតផលិតផលនាំចូលមកពីជប៉ុនបានធ្វើឲ្យរងចាក់និងសពកម្មក្នុងស្រុកបះជើងខាតឡងចុងទូជាយ៉ាងណាក៏ដោយគេត្រូវរងចាំរហូតដល់ចប់สงครามត្រជាក់នៅដើមទសវត្សឆ្នាំ1990ទើបឃើញដំណំនំទូតទៅទាំងទូតទាំងនយោបាយនិងទាំងសេដ្ឋកិច្ច រវាងអេស៊ីយ៉ានិងជប៉ុនមានលក្ខណៈមួយមុននឹងស្និទ្ធស្នាលល្អប្រសើរឡើងវិញជាលំដាប់សព្វថ្ងៃការផ្ដោះផ្ដូរពាណិជ្ជកម្មរវាងជប៉ុននិងទីបអេស៊ីទាំងមូលកើនរហូតដល់ទៅ60%នៃការផ្ដោះផ្ដូរពាណិជ្ជកម្មសរុបរវាងជប៉ុននិងពិភពលោកហើយនៅក្នុងតួលេខ60%នេះមួយភាគធំជាការផ្ដោះផ្ដូររវាងជប៉ុននិងภูมิภาคអេស៊ីយ៉ានេះតុំអ្នកតុំនរសេដ្ឋកិច្ចនិងពាណិជ្ជកម្មល្អប្រសើរឡើងជាលំដាប់រវាងភីគីទាំងពីរ ក៏បានស្ដែងឡើងដែរតាមរយៈការជួបជាធម្មាននៅឆ្នាំ2008នៃកិច្ចព្រមព្រៀងទាំងស្រុងស្ដីពីភាពជាដៃគូសេដ្ឋកិច្ចរវាងអាស៊ាននិងជប៉ុន តើហេដអវិបានជាជប៉ុនបានសម្រាប់ចិត្តខិតចូលគីអាស៊ានមូលហេតុធំជាងគេគឺមកពីជប៉ុនកាត់សម្ពល់ឃើញថាតាំងពីសង្រ្គាមត្រជាក់បានរលត់រលីទៅចិនបាននិងកម្ពុជាបន្តលាតសន្ទឹងឥទ្ធិពលរបស់ខ្លួនទៅលើអាស៊ីប៉ាស៊ីហ្វិកនយោបាយទូទៅនិងទៅលើភូមិសាស្ត្រអាស៊ីអាគ្នេយ៍នេះយីដល់ឡែកគឺនៅក្នុងបរិបទបែបនេះហើយដែលតាមរយៈគំនិតប្តូរផ្ដាំរបស់ជប៉ុនហ្វូមតំបន់អាស៊ាន AOF សម្រាប់ជជែកវិញ័យពីបញ្ញានយោបាយក្នុងសន្តិសុខត្រូវបានបង្កើតឡើងនៅដើមទសវត្សឆ្នាំ1990និងជំនុកម្ពុជាអាស៊ានបូក3ត្រូវបានបង្កើតឡើងជាប្រកាសនៅឆ្នាំ1998ក្នុងគោលដៅសម្រួលធ្វើឲ្យទំនាក់ទំនងរឹងរឹតតែស្និទ្ធស្នាលនេះជំនុកម្ពុជាអាស៊ាននៅ Crime Message ឆ្នាំ2005លោកនាយករដ្ឋមន្ត្រីជប៉ុនសម័យនោះគឺលោកកុយស៊ូមី បានសំដែងការសោកស្ដាយជាផ្លូវការនៅទីលึกទីមួយបងអស់ចំពោះអង្គើហឹងសាដែលកងទ័ពជប៉ុនបានប្រព្រឹត្តទៅលើបណ្ដាប្រជាជាតិនៅภูมิภาคអាហ្វ្រិកនេះកាលសម័យសង្គ្រាមលោកលើកទី2កាលមកទៀតក្នុងអំឡុងពេលជាច្រើនឆ្នាំនៅពេលមុនមានចំនួនកពូលបណ្ដាប្រទេសមហាអំណាចឧស្សាហកម្ម G8 ម្ដងម្ដងនាយករដ្ឋមន្ត្រីជប៉ុនជាបន្តបន្ទាប់តែងតែធ្វើទេសនកម្មមួយជុំអាស៊ានធ្វើបែបនេះ ជប៉ុនចង់បង្ហាញថាខ្លួនយកចិត្តទុកដាក់ទៅលើមតិរបស់ថ្នាក់ដឹកនាំអាស៊ាននិងចង់បង្ហាញថាខ្លួនអាចពอมងល់មតិអស្ចារ្យនេះយកទៅជជែកជាមួយក្រុមបណ្ដាប្រទេសអ្នកមានស្ដុកស្ដំជាងគេនៅក្នុងពិភពលោកជុំនោះមុខឲ្យអាស៊ាននៅខាងថ្នាក់ដឹកនាំអាស៊ានវិញពួកគេលេងភិតភ័យលេងភ័យខ្លាចជប៉ុនដូចនៅក្នុងអន្តរកាលសម័យសង្គ្រាមលោកលើកទី2ទីធាយផ្ទុយទៅវិញពួកគេចាត់ទុកជប៉ុនជាដៃគូយុទ្ធសាស្ត្រមួយដ៏សំខាន់នឹងចាំបាច់បំផុត ដើម្បីរក្សាលំនឹងភូមិសាស្ត្រនយោបាយធ្វើយ៉ាងណាកុំឲ្យមហាយក្សចិនមានប្រៀបខ្លាំងពេកនៅក្នុងទីបូព៌ាអាស៊ីយាទូទៅនៅនៅក្នុងภูมิภาคអាស៊ីអាគ្នេយ៍ជាពិសេសតើទៅថ្ងៃមុខដែលហេតុតែមហិច្ឆតាកន្តិធំរបស់ចិនទៅលើสมុតចិនខាងកើតនិងទៅលើสมុតចិនខាងត្បូងអាស៊ីនិងជប៉ុនទំនងជាអាចនឹងខិតជៀកគ្នាទៅចិតមិនមែនក្នុងគូដៅតុព្ទលបែបយោធាជាមួយនឹងចិនទេតែក្នុងគូដៅធ្វើឲ្យចាប់ មានព្រៀបជាងកម្លាំងបាយជាក់ស្ដែងនៅឱកាសជំនួបកម្ពុជាអាស៊ានជប៉ុនកាលពីខែធ្នូឆ្នាំ2013កន្លងទៅនេះលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្ស៊ូអ៉េបានប្រកាសថាជាមួយអាស៊ានជប៉ុនចង់កសាងអនាគតរបស់អាស៊ីជាទីដែលដាច់ខាតច្បាប់ត្រូវតែឈ្នះអនុភាព ដ <caniser> ែល <Sí> ជ <English> <coughs> <caniser> <coughs> <caniser 000> ំនាន់នោះជិនចក្រពត្តិគមឹនីសសម្រាប់ឥណ្ឌូនេស៊ីថៃမាឡេស៊ីសិង្ហបុរីហ្វីលីពីនឌុពូមីប្រទេសទាំងនេះខ្លាចជិនខ្លាំងនឹងព្រួយបារម្ភខ្លាំងជាពិសេសនៅក្នុងឆ្នាំ1975នីយពេលដែលឥណ្ឌូនេស៊ីទាំងមូលខ្លាចជីគមឹនីសក្រៅមកទៀតនៅឆ្នាំ1979បណ្ដាប្រទេសអាស៊ីគ្នាភៀកច្រើននាំគ្នាຈັດទុកជិនថាជាគ្រោះថ្នាក់យុធា ពីព្រឹកល្ងាចក៏ទៅឈិនបានវិប្រហាទូលិ៍ប្រតិវៀតណាមដែលហ៊ិនវិរំលំរបបខ្មែរក្រហមនិងហ៊ានជួលកັນកັບប្រតិកម្ពុជាផ្ទុយទៅវិញសប្តាហ៍នេះជាតូទៅមេដឹកនាំប្រតិសមាជិកទាំង10របស់អាស៊ានមានទំនិញទំនងល្អជាមួយจีนល្អជាងកាលសម័យសង្គ្រាមត្រជាក់មិនតែប៉ុណ្ណោះអាស៊ានថែមទាំងកុំទ្រូចិននិងទទួលស្គាល់គោលការណ៍ប្រតិចិនតែមួយជំហងនៅលើឆាកអន្តរជាតិនៅក្នុងបរិបទនេះ តាមវិបានទូស្វតិ90មកជិនបាននឹងកំពុងបន្ទររុញគូនអុករបស់គេបន្តិចម្ដងបន្តិចម្ដងជួនមកក្នុងភូមិភាគអាស៊ីាគនេះដោយសារតែកាទូតសេដ្ឋកិច្ចវប្បធម៌និងនយោបាយដែលពិនប្រសពជិនប្រើអំណាចស្រទុន resolve the power និងអនុវត្តនយោបាយឈ្នះឈ្នះក្នុងគោលដៅពង្រីកឥទ្ធិពលនិងលៀងសម្អាតកេរឈ្មោះរបស់ខ្លួននៅក្នុងតំបន់អាស៊ីាគនេះ ជាទីទស្សវត៍ជុំក្រោយនេះជាទូទៅអាស៊ានកក់ក adau ក្នុងជិតជាងកលសម័យសុងគ្រីមត្រជាកពិភពឆ្នាដឹកនាំជិនអោយតម្លៃទលើការអភិវឌ្ឍសេដ្ឋកិច្ចជាងអតិពលមុនគុំវិជាហើយពិភពសន្តិកថារបស់ឆ្នាដឹកនាំជិនសំដៅចង់បានតែសន្តិភាពនិងសធារភាពនៅក្នុងប្រទេសជិននិងណោតំនន់ជុំវិញប្រទេសជិននៅក្នុងនេះដូចឆ្នាំ2004វិនជាបៅដែលជានាយករដ្ឋមន្ត្រីជិនចំនួននោះ បានប្រដូចប្រទេសចិនទៅនឹងសัตว์ដំរីដ៏ឆ្លូតមួយដែលគ្មានបំណងអាក្រក់ចង់បៀតបៀនអាស៊ានឡើយតាមរយៈនយោបាយអំណាចស្រទន់ចិនក៏ក compung ពង្រីកឥទ្ធិពលវប្បធម៌របស់ខ្លួនទៅលើภูมิភពអាស៊ីនេះដែរខ្សែភិបយន្តចិនសផលិតបធ្វើម្ហូបអាហារចិននិងផលិតផលឧបភោគបរិភោគ made in china ក compung ជួយធ្វើឲ្យគេឈ្មោះរបស់ចិនល្បីសុសសាយពេញទូទាំងតំបន់អាស៊ីនេះ នៅលើវិស័យសេដ្ឋកិច្ចវិញជិនខ្លះខ្លែងអនុវត្តនយោបាយឈ្នេះឈ្នះនៅចម្ពោះមុខអាស៊ានជាស្ដែងក្រោយពីមានវិបត្តិហេរ៉ាញ់វត្ថុអាស៊ីឆ្នាំ1997 1998អាលៀនបូបីក៏បានចុះហតលីខាទទួលកិច្ចព្រមព្រៀងសហប្រតិបត្តិការរូបិយវត្ថុមួយដែលគ្រងឲ្យមានការខ្ជីរូបិយប័ណ្ណគ្នាទវិញទមុខរវាងបណ្ដាប្រទេសហតលីខីពេលណាអស្ថិរភាពខ្លាំងកើតឡើងម្ដងម្ដង នៅលុទីបសារហេរ៉ាញ់វត្ថុវិបត្តិហេរ៉ាញ់វត្ថុអាស៊ីនៅឆ្នាំ1997ក៏ជាឱកាសមួយសម្រាប់ឲ្យជិនបងឆាយដឹកនាំសមាគមភាពរបស់គេចម្ពោះអាស៊ានដែរកាលនោះជិនមិនប្រមបញ្ចុះខ្លាំងពេកទេដំណ ላይ ប្រាញ្ញន្តពីព្រោះជិនចង់ជួយឧទ្ទាញអាស៊ានឲ្យចេញផុតពីវិបត្តិសប្តាហ៍ថ្ងៃជិនបាននឹងក្រុមហ៊ុនបន្តទីញយ៉ាងសន្ទឹកសន្ទុបផលិតផលរបស់អាស៊ានជាហេតុធ្វើឲ្យภูมิភាពអាស៊ីាគនេះស្គាល់កំណើនសេដ្ឋកិច្ចខ្លាំង ជីវិតតាំងពីឆ្នាំ2002មកយ៉ាងវិញទៀតអាស៊ានក៏បានចោះហត្ថលេខាលึกិច្ចព្រមព្រៀងមួយស្ដីពីការបដោះបដូរពាណិជ្ជកម្មដោយសេរីជាមួយចិនទៀតផងដោយឡែកសហគមន៍ចិននៅអាស៊ីគ្នាក៏ជួយទីងចិននៅអាស៊ានឲ្យខិតជួយជាតិគ្នានៅក្នុងអន្តរជាតិជំនឿជាតិចិននៅអាស៊ីគ្នាអបរបបជិនគូមីនីសផ្ទុយទៅវិញ sob ថ្ងៃកូនចៅជាតិនៅក្នុងតំបន់មានមោទនភាព ជាពូកអតិពលខាងខ្លានៃប្រទេសដូនតាពួកគេហើយមិនរីករាយឡើយក្នុងការតេកតោងរ៉ូស៊ីជាមួយជិន ជាទំនាក់ទំនងរវាងជិននឹងអាស៊ានមានលក្ខណៈកាន់តែប្រសើរពីមួយឆ្នាំទៅមួយឆ្នាំក៏ដោយក៏តាមពីដើមដំបូងមកថ្នាក់ដឹកនាំអាស៊ានតែងតែប្រកាន់យ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍មួយច្បាស់នោះគឺធ្វើយ៉ាងណាក៏អោយអាស៊ីាគនេះស្ថិតនៅក្រោមអធិបតេយ្យប្រដាច់មុខរបស់ជិនបានជាការពិតណាស់ដែលថាសັບស្័យទំនាក់ទំនងរវាងជិននឹងអាស៊ានមានលក្ខណៈកាន់តែល្អល្អណាស់បើប្រៀបទៅនឹងសម័យសង្គ្រាមត្រជាក់ គីកាពិន្នាដែលថាអាស៊ានមានទំនាក់ទំនងសេដ្ឋកិច្ចកាន់តែប្រសើរជាស្ដែងតាមរយៈការជួលជាធរមាននៃកិច្ចប្រជុំប្រៀងពាណិជ្ជកម្មសេរីរវាងភាគីទាំងពីរនៅខែមករាឆ្នាំ2010ទោះជាវិមានមានសពលភាពទៅលើតែឥណ្ឌូនេស៊ីថៃសិង្ហបុរីម៉ាឡេស៊ីហ្វីលីពីននិងប្រ៊ុយណេកដាវីតែចុងឬមិនចុងនៅឆ្នាំ2015នៅពីหน้าដែលប្រទេសអាស៊ាន4ទៀតគឺវៀតណាមកម្ពុជាឡាវនិងភូមា នឹងត្រូវចូលក្នុងនិមន្តពាណិជ្ជកម្មសេរីជិនអាស៊ានហើយនៅពេលនោះជិននឹងច្បាស់ជាខ្លាយទៅជាដីគូពាណិជ្ជកម្មធំបំផុតរបស់អាស៊ានគឺធំជាងជប៉ុននិងសហឥភិពអឺរ៉ុបទៅទៀតជាការពឹងអ្នកដែលថាថ្នាក់ដឹកនាំទីក្រុងប៉េកាំងបាននៅកំពុងបន្តគណខ្លែងពញ្ញុលប្រាប់អាស៊ានថាជិនគ្មានបំណងអាក្រក់ចង់បៀតបៀនບັນດាប្រទេសអាស៊ីនេះទេហើយថាចង់ធ្វើជាដីគូគំរូមួយរបស់អាស៊ាន គូពិនតៃថ្នាក់ដឹកនាំអាស៊ានមណ្ឌលទឹកចិត្តមហាយ្យចិនទាំងស្រុងហើយតែងតែប្រកាន់យ៉ាងខ្ជាប់ខ្ជួននូវគោលការណ៍មួយច្បាស់នោះគឺធ្វើយ៉ាងណាកុំអោយអាស៊ីនេះស្ថិតនៅក្រោមអធិពលផ្ដាច់មុខរបស់ចិនអញ្ចឹងហើយបានជាតាំងវិឆ្នាំ1998មកនៅក្រៅជំនួសកម្ពុជាអាស៊ានម្ដងម្ដងតែមានរៀបចំឡើងនៅអ្វីដែលគេហៅថាជំនួសកម្ពុជាអាស៊ានបូក3គឺបូកចិនជប៉ុននិងកូរ៉េខាងត្បូងមិនតែប៉ុណ្ណោះរៀងរាល់ឆ្នាំ នៅពេលបិទនឹងជាប់ចំនួនកំពូលអាស៊ានហើយក៏តែងតែមានរៀបចំឡើងដែរនៅអ្វីដែលគេហៅថាជំនួងកំពូលអាស៊ីបូពារួមទាំងប្រទេសអាស៊ានទាំង10និងចិនជប៉ុនកូរ៉េខាងត្បូងឥណ្ឌាអូស្ត្រាលីនូវែលសេឡង់សាអរ៉ាត់អាមេរិកព្រមទាំងរុស្ស៊ីកដែលអាស៊ាននៅតែមានទុនទុកចិត្តជិនគុំនេះ100%គឺមិនមែនជាដនឡើយជូគុំភ្លេចថាគោលដៅសំខាន់ជាងគេមួយនៃការបង្កើតសមាគមប្រជាធិបតេយ្យអាស៊ីានេះឡើង នៅឆ្នាំ1967គឺការបង្រួបបង្រួមគ្នាជាខែលមួយដើម្បីទប់ទល់នឹងគ្រោះថ្នាក់ communist ដោយឡែកក្នុងបច្ចុប្បន្នកាលនេះនៅមខាងថ្នាក់ដឹកនាំជិនថ្លែងថាចង់បានតែសន្តិភាពនិងស្ថិរភាពនៅក្នុងនុមុនកុំតែនៅមខាងទៀតកាយវិការរបស់ទីក្រុងប៉េកាំងមិនទាន់ស្ដែងឲឃើញច្បាស់នៅឡើយទេថាជិនជាមហាប្រទេសដែលនិយមអំណាចស្រទុនជាស្ដែងម័យជាតាររបស់ទីក្រុងប៉េកាំង នឹងមុខដំណឹងសមិទ្ធិជិនខាងត្បូងនៅតែបន្តបណ្ដាលឲ្យភីបតានតឹងកើតឡើងជារឿយៗភីបតានតឹងជាតីបន្តកើតឡើងរវាងជិននឹងជប៉ុនរវាងជិននឹងបណ្ដាប្រទេសអាស៊ានមួយចំនួនជាអាចជាមួយវៀតណាមហ្វីលីពីនម៉ាឡេស៊ីនិងប៊ូរីណេគឺនៅក្នុងបរិបទតានតឹងបែបនេះហើយដែលអាស៊ានបានបើកដៃទទួលសហរដ្ឋអាមេរិកតាមរយៈជំនួបកម្ពុជាអាស៊ានអាមេរិកតាំងពីឆ្នាំ2009មកការខឹកជិតជួលគ្នា រវាងសហរដ្ឋអាមេរិកនិងអាស៊ានម ੰਜ ុម <salaries Charles Young> uh, <t> ានឆាបមានអាចធ្វើឲ្យល្អកកកតំនេយតំនងរវាងជំនឹងអាស៊ានពីព្រោះវាបើកលទ្ធភាពឲ្យអាមេរិកបង្កើនវត្តមាននិងតំនឹងរបស់ខ្លួននៅក្នុងតំបន់អាស៊ីនេះដែលចិនចាត់ទុកថាជាដែនអំណាចរបស់ខ្លួនសហរដ្ឋអាមេរិកច្បាស់ជាងនឹងឆ្លៀតពញ្ញុលដល់ບັນដាប្រមុខដឹកនាំអាស៊ាននៅទូនីតិដល់ចាំបាច់របស់ខ្លួនក្នុងតំបន់អាស៊ីនេះ ឧបទិវៈនឹងដឹកនាំស្រ័យនៃជំនួសទីប្រជុំកោះតាសែលនិងស្ផាត់លីជាដើមតរនេះនៅខែកញ្ញាឆ្នាំ2010នាយកនៃជំនួសកម្ពុជាអេស៊ីនអាមេរិកកម្ពុញតែប្រព្រឹត្តនៅនុយញូវស្រាប់តែกระทรวงការបរទេសចិនចេញសេចក្តីថ្លែងការណ៍ព្រមានថាចិនជំទាស់មិនអោយប្រែคลายបញ្ហាទីប្រជុំកោះតាសែលនិងស្ផាត់លីទៅជាបញ្ហាអន្តរជាតិបានន័យថាទីក្រុមពិកាំង ចំណុចដោះស្រ័យចំណលោះទីប្រជុំកកទាំងពីរនេះជាឧបតោភ ්‍ය គីគឺថាជាមួយភាគីជំលោះនីមួយៗដាច់ពីគ្នាមិនតែប៉ុណ្ណោះមានយុមិនឆាប់វត្តមានរបស់អាមេរិកនៅក្នុងវិទីការអាស៊ានក៏នឹងអាចបណ្ដាលឲ្យមានការបាក់បែកគ្នារវាងប្រទេសអាស៊ានដែលមានទំនោរទៅរកអាមេរិកនិងប្រទេសអាស៊ានដែលមានទំនោរទៅរកចិនដែលហេតុតែការវិវត្តទៅក្នុងប្រវត្តិសាស្ត្រនៅក្នុងអាស៊ានមានរੂចស្រ័យទៅហើយប្រទេសដែលស្និទ្ធនឹងអាមេរិក នឹងប្រទេសដែលស្និទ្ធនឹងចិន។ទំនិញទំនំងរវាងអាស៊ាននឹងចិនឬក៏រវាងអាស៊ាននឹងជប៉ុនដែរទំនិញទំនំងរវាងអាស៊ាននឹងឥណ្ឌាបានរីកលូតលាស់ខ្លាំងចាប់ពីដើមទសវត្សរ៍ទី90មកតែប៉ុណ្ណោះ។ គំនិតបដុយប្រដើមនៃការខ្ចជួលចិត្តគ្នារវាងភៀគីទាំងពីរចេញមកជាបឋមពីខាងភៀគីឥណ្ឌាក្រោយពីសង្គ្រាមរជ្ជៈបានរលត់រលាយបាត់ទៅនៅនៅពេលដែលជំនគុំលៀបសន្ទឹងអត្តិពូត្ររបស់ខ្លួនជួលមកក្នុងតំបន់សម្បត្តិឥណ្ឌាស្រាប់តែឥណ្ឌាមានគំនិតចងពងរឹងវัฒនមានរបស់ខ្លួននៅភូមិភាគអាស៊ីអាគ្នេយ៍នៅគ្រូនេះជាពេលដែលទស្សវតិកោសបមក ទីក comp New Delhi បាននឹងកំពុងបន្តអនុវត្តនៅអ្វីដែលគេប្រសេតនាមឲ្យថា look is policy ឬនយោបាយសម្ដៅទទិសខាងកើតមែនទៅនយោបាយសម្ដៅទទិសខាងកើតនេះវ <no liebe> ាឆ្លើយតបទៅនឹងមហិច្ឆតារបស់ឥណ្ឌាតាំងពីប្រទេសមួយនេះដណ្ដើមអាយកាជាតិបានពីអង់គ្លេសមកវិញនៅឆ្នាំ1947មហិច្ឆតានោះគឺការចង់ខ្លាយជាមហាអំណាចមួយពីព្រោះនៅសម័យបុរាណកាល ឥណ្ឌាមិនមែនក្តាប់បានត្រឹមតែតំបន់អាស៊ីខាងត្បូងប៉ុណ្ណោះទេតែបានទាំងលាតសន្ធឹងដោយសន្តិវិធីឥទ្ធិពលរបស់ខ្លួនជូលទៅដល់ภูมิភាពអាស៊ីអាគ្នេយ៍នេះទៀតផងដូចមានដសលវប្បធម៌ឥណ្ឌាຕົວយ៉ាងភាសាស anskrit នឹងសិល្បៈតរហូតមកទូរស័ព្ទថ្ងៃនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ជាចំនួនជាឧទាហរណ៍ជាច្រើនស្រាប់នៅក្នុងក្របខ័ណ្ឌនៃនយោបាយសម្ដៅទៅទិសខាងកើតនេះឥណ្ឌាចែកចៅ ASEAN ក្លាយជាដៃគូរបស់អាស៊ាននៅឆ្នាំ1995ចូលរួមក្នុង ফো រមតំបន់របស់អាស៊ានតាំងពីឆ្នាំ2006មានវត្តមាននៅក្នុងជំរុំកំពូលអាស៊ាននឹងບັນดาប្រទេសពាក់ព័ន្ធតាំងពីឆ្នាំ2002និងមានវត្តមាននៅក្នុងជំរុំកំពូលអាស៊ីបូព៌ាតាំងពីឆ្នាំ2005ម្ដែកប៉ុណ្ណោះនីវីនៃគងតពជើងទឹករបស់ឥណ្ឌាធ្វើចរាចរណ៍នៅលបាត់នៅក្នុងសម្បត្តិជិនខាងត្បូងទៀតផង ដ well. ូចជាចងដែរអណ្ឌីបពង្រឹងទំនាក់ទំនងពាណិជ្ជកម្មជាមួយអាស៊ានជាហេតុធ្វើឲ្យទំហំនៃការផ្ដោះផ្ដូរពាណិជ្ជកម្មរវាងភ្នាក់ងារតੰពីកានឡើងលឿន13,000លានដុល្លារនៅឆ្នាំ2005 54,000លានដុល្លារនៅឆ្នាំ2010និងជាង70,000លានដុល្លារនៅឆ្នាំ2012មិនតែប៉ុណ្ណោះនៅឆ្នាំ2009អាស៊ាននឹងអណ្ឌីបានចុកគិតប្រុងប្រែងបង្កើតំបានផ្ដោះផ្ដូរពាណិជ្ជកម្មដោយសេរីមួយ ហើយតាំងការគំនិតការបដិបដੂជាក់ស្ដែងនៅស្រីមេមនេះរវាងឥណ្ឌានិងអាស៊ានតំបូលនិងត្រូវប្រភេទទៅ គឺនៅក្នុងក្របខណ្ឌនៃនយោបាយសម្ដៅទៅទិសខាងការនេះដោយគ្នាដែលនៅក្រោយគ្រោះរលកយក្សស៊ូណាមីឆ្នាំ2004ឥណ្ឌាបានផ្ដល់ប្រាក់50ម៉ឺនដុល្លារទៅឲ្យថៃនិងបានបញ្ជូននាវាមួយគ្រឿងប្រដាប់ទៅដល់មណ្ឌលទីពេទ្យកណ្ដំមុនអាត់ឈីនៃប្រទេសឥណ្ឌូនេស៊ីជំនួយទាំងនោះទឹកមិនតែមានទំហំតិចតួចស្រួយស្ដាងតែវាជាសញ្ញាបញ្បង្ហាញនូវមৈកការរបស់ឥណ្ឌាក្នុងការលាតសន្ធឹងអធិបុរៈរបស់ខ្លួនជុំវិញមកក្នុងភូមិភាគអាស៊ីអាគ្នេយ៍នេះ ទន្ទឹមគ្នាទៅការគិតចិត្រអាស៊ียนទាំងមូលឥណ្ឌាគំនិតំនាក់ទំនងដាច់ដោយឡែកជាមួយសមាជិកអាស៊ានមួយក្រុមដែរនៅក្នុងក្របខ័ណ្ឌនៃអ្វីដែលគេហៅថាកិច្ចសហប្រតិបត្តិការមេគង្គងគឺជាគំនិតផ្តួចផ្តើមមួយដែលបានកកកើតឡើងនៅឆ្នាំ2000និងដែលប្រមូលផ្តុំដាក់នៅជុំវិញឥណ្ឌាបណ្ដាប្រទេសអាស៊ីគ្នេចំនួន5ភូមាថៃកម្ពុជាឡាវនិងវៀតណាមដើម្បីធ្វើសហប្រតិបត្តិការរវាងគ្នា លើលិវិស័យវប្បធម៌អប់រំទេសចរនិងដឹកជញ្ជូនជាទូទៅនយោបាយសម្ដៅទទៅខាងការរបស់ឥណ្ឌាត្រូវបានអាស៊ានទទួលស្វាគមន៍អាស៊ានយល់ថាខ្លួនមិនអាចមើលរំលងឥណ្ឌាបានទេពីព្រោះឥណ្ឌាជាមហាអំណាចអាស៊ីខាងត្បូងដែលមានអាវុធនុយក្លេអ៊ែរនិងជាមហាទ្វីបផ្សាមួយដែលមានប្រជាជនរហូតដល់ទជាង1200លាននាក់ ញេរុមឥណ្ឌ well> ាជាមហាអំណាចអ្វីមួយសំលមមនឹងដើតទួលនេតិជានគរបាលរក្សាសន្តិសុខនៅក្នុងតំបន់នឹងមានមិត្តធម៌សំលមមនឹងអាចធ្វើឲ្យមហាយគ្គិនកោតខ្លាចអញ្ចឹងហើយបានជាថ្នាក់ដឹកនាំអាជាគ្នេភិជាច្រើនមើលឃើញថាការពង្រឹងទំនាក់ទំនងជាមួយឥណ្ឌាអាចជួយកាត់បន្ថយឥទ្ធិពលរបស់ចិនអាចជួយរក្សាលំនឹងភូមិសាស្ត្រនយោបាយនៅក្នុងតំបន់និងនៅទីបំផុត អាចួយអាស៊ានកំឲ្យពឹងពាក់ជិនខ្លាំងជ្រុលពេកនៅលើវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចទូតនិងនយោបាយគឺនៅក្នុងបរិបទនេះហើយដែលនៅឆ្នាំ2004អាស៊ាននិងឥណ្ឌាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយស្ដីពីភាពជាដៃគូដើម្បីសន្តិភាពនិងវឌ្ឍនភាពរួមបើយោងទៅតាមក្រុមអ្នកសង្កេតការណ៍កិច្ចព្រមព្រៀងជាមួយឥណ្ឌាមួយនេះ មានលក្ខណៈស្រដៀងគ្នាទៅនឹងកិច្ចព្រមព្រៀងស្ដីពីភាពជាដៃគូយុទ្ធសាស្ត្រដែលអាស៊ានបានចុះហត្ថលេខានៅឆ្នាំ2003ដើម្បីវាជាសញ្ញាបង្ហាញថាឋានៈដឹកនាំអាស៊ានយកអន្តឌីមកទប់កុំឲ្យជញ្ជីងភូមិសាស្ត្រនយោបាយរបស់អាស៊ីនេះពៀងទៅរកខានចិនខាងពេកដូចឡែកគូក៏គ្រប់កលថាតាំងពីដើមទស្សវត្សរ៍ទី90មក អាស៊ានអបរិទ្ធឥណ្ឌាដោយគ្មានការភិតភ័យត្បិតជាទូទៅឋានៈដឹកនាំអាស៊ីអាគ្នេយ៍សឹងតែង្រឹងចាត់ទុកឥណ្ឌាថាជាមហាអំណាចដ៏លូតមួយដែលកាន់លក្ខ í ជាតប្រដ្ឋ័យនិងដែលអនុវត្តអំណាចស្រទុន soft power នៅក្នុងប្រតិបត្តិប្រកបដោយអំណោយផលល្អបែបនេះនិងដោយសារមានការជួយជំរុញពីសហរដ្ឋអាមេរិកផងឥណ្ឌាជាបះជាអ្នកបន្ទរពង្រឹងទំនាក់ទំនងជាមួយអាស៊ាននៅគ្រប់វិស័យតទៅថ្ងៃមុខ បន្តនយោបាយសម្ដៅទៅអាស៊ីាគ្នីរបស់ឥណ្ឌានឹងច្បាស់ជាមានកម្រិតនឹងខ្វះស ന്തു សភាពដរហេតុតែនៅភូមិภูมิភាពនេះមានអធិពលខ្លាំងជ្រុលពេកទៅហើយរបស់មហាយក្សចិនដូចជានៅភូមិជាកម្ពុជានិងឡាវជាដើមគួរនឹងថាកការចាប់រិទ្ធសន្តិលឹងនៃអាស៊ាន នៅឆ្នាំ1967បានប្រកបទៅនៅក្នុងស្ថានភាពអាស៊ីអាគ្នេយ៍គ្នាទាំងស្រុងមួយអាសន្ននិងគ្រោះថ្នាក់ជាទីបំផុតកលនវណ្ណាប្រតិអាស៊ីគ្នីដែលជាដីកោះនៅដែលគេហៅថាបណ្ដាប្រទេសនីតិភពម៉ាឡេបានប្រជុំមុខដាក់គ្នាដោយហេតុតែជម្លោះទឹកដីឧទ្យោម៉ាឡេស៊ីមិនទុំលោះទឹកដីជាមួយឥណ្ឌូនេស៊ីមានបញ្ហាណយោបាយជាមួយសង្ហបូរី នៅមានចំនួនទឹកដីជាមួយហ្វីលីពីនកាលសម័យនោះដែរអាស៊ីអាគ្នេយ៍ជាសមរភូមិនៃสงครามត្រជាក់គឺជាទីកន្លែងដ៏ក្តៅគគុកជាងគេបំផុតមួយនៅក្នុងលោកនៃជម្លោះមនុស្សគមវិជារវាងអាមេរិកសូវៀតនិងចិនតាមរយៈสงครามនៅវៀតណាមสงครามវៀតណាមដែលកន្លងបានផ្ដើមឡើងរយៈដាលជុំទៅដល់កម្ពុជានិងឡាវពូលគឺពិសេសពេញឥណ្ឌូចិនតែម្ដង មិនទេបងតប្រីគុមនេះក៏មានសកលភាពខ្លាំងខ្លាដែរនៅภูมิថៃហ្វីលីពីននិងអិនដូនេស៊ីនៅក្នុងស្ថានភាពបែបនេះមិនថាប្រទេសអាស៊ីាគនេះដែលស្ថិតនៅក្រោមអជិពុលរបស់អាមេរិករួមមានថៃမឡេស៊ីសិង្ហបុរីអិនដូនេស៊ីនិងហ្វីលីពីនដែលមានចំនួនទឹកដៃរវាងគ្នាត្រូវប្រជុំមុខនៅដំណោះស្រាយបញ្ហាមួយចំនួន នៅមកខាងគឺត្រូវធ្វើយ៉ាងណាគុំអឲ្យសង្គ្រាមកើតឡើងបានរវាងពួកគេនឹងនៅមកខាងទៀតគឺត្រូវពឹងពាក់អាមេរិកដើម្បីខ្ទប់គុំអឲ្យអធិពលគូមីនីសរីកធំធាត់បាននៅក្នុងប្រទេសពួកគេអីចេះហើយបានជាបណ្ដាប្រទេសសម្ពន្ធមិត្តទាំង5របស់អាមេរិកនៅអាស៊ីនេះនោះគឺថៃម៉ាឡេស៊ីសង្ហបុរីអិនដូនេស៊ីនិងហ្វីលីពីនសមរជិទ្ធបង្កើតអាស៊ានឡើង នៅឆ្នាំ1997ក៏មានក្រោយពិទ្របានបង្កើតដូចហើយអាស៊ាននៅស្ពឹកងប់ក្រឡាអស់ជាច្រើនឆ្នាំត្បិតមិនត្រូវបានគេអោយតម្លៃហើយអាវិចម្យ៉ាងគឺមកពីនៅចម្ពោះមុខសង្គ្រាមត្រជាអាស៊ានតាំងខ្លួនជាអង្គការតំណមួយអភិក្រិតតែសមោកក្រៅហើយការពិតត្រូវគ្នាខ្លាំងជាមួយអាមេរិកម្យ៉ាងទៀត គឺមកពីការបដានខិតជួលចិត្តគ្នារវាងអាមេរិកនឹងចិនចាប់តាំង hey. ព <M Hydra> ីឆ <ifferenzled> ្នាំ1969តទៅមហាយ្យធិងទីដែលសម្ដេចចិត្តត្រូវរើគនេះជាផ្លូវការនៅឆ្នាំ1972ដើម្បីប្រជុំមុខនឹងសូវៀតມັນឲ្យតម្លៃតុលាទេសោះដល់អាស៊ានទន្ទឹមនេះសម្បីទេអង្គការសហប្រជាជាតិក៏មិនឲ្យតម្លៃដល់ទូនេតិនិងរលគ umn ិតពុយផ្ដើមរបស់អាស៊ានដែរ កិច្ចប្រជុំរំចាំរោទិ៍ដល់ឆ្នាំ1976ទឹកឃើញមណ្ដាប្រទេសសមាជិកអាស៊ានប្រញាប់រុររនផ្ដល់សន្តុក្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 ក ជាស្ដេចរួចគ្នានៅឆ្នាំ1976អគ្គលេខាធិការដ្ឋានអាស៊ានជត្រី1របស់អាស៊ានត្រូវបានបង្កើតឡើងនៅយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីមានមូលហេតុមួយសំខាន់ដែលបានជំរុញឲ្យប្រទេសស្ថតិនិកទាំង5ប្តល់សន្ទុះថ្មីដល់អាស៊ាននោះគឺនៅខែមេសាឆ្នាំ1975កងទ័ពគូមូនីសវៀតណាមកាន់ជើងបានជុលកាន់កាប់ទីក្រុងសៃគុង គុងយូទីកុំីនិសផ្កាយក្រហមបានជួលកັນកាត់ទីក្រុងព្រំពេញនឹងចលនាកុំីនិសប្រទេសឡាវបានឈ្នះសង្គ្រាមនៅឡាវប៉ុន្តែក្រឡាមកទៀតនៅឆ្នាំ1979អាស៊ាន5ប្រទេសបិទតៃនឹងផ្ទុបាក់បែកគ្នាដែលហៅតែវិញគេហៅថាសង្គ្រាមអន្តរជាតិទី3កាលនោះអសន្តិសុខកើតឡើងជាថ្មីនៅអាវីអាគ្នាពីប្រវៀតណាមរនោបសុវិត ជារំលងរបស់ប្រឡៃពូចសាសខ្មែរក្រហមដែលរណបជិនរាជជិនវិញដែលមានសុខចិត្តអោយកម្ពុជារបស់ពលពតដែលជាគូនអុករបស់ខ្លួននៅក្នុងតំបន់ឌូរលុំប <Christmas activated> <cities> <talkuit> ានវិយប្រហាទូលវៀតណាមដើម្បីជាមេរៀនធរកដៅប្រដៅទីក្រុងហាណូយសង្គ្រាមឥណ្ឌូចិនទី3នេះបានធ្វើអោយសម្ដែងជាស្ថាបនិកទាំង5របស់អាស៊ានខ្វែងគ umnit គ្នាខ្លាំងនៅម្ខាងមានໄថនិងសង្ហបុរី ដែលខ្លាចវៀតណាមនិងខ្លាចសហភាពសូវៀតជាងខ្លាចចិនថៃបារម្ភនឹងកម្លាំងរបស់វៀតណាមដែលកំពុងដេញវាប្រហារខ្មែរក្រហមជួល model ក្នុងទឹកដីរបស់ខ្លួនតែម្ដងសិង្ហបុរីក៏ដូចគ្នាជាងដែរມັນសូវជីបារម្ភនឹងចិនទេតែបារម្ភនឹងអនុត្តរភាពកូមូនីសរបស់សហភាពសូវៀតដែលកំពុងវិទីជួល model អាស៊ីនេះ តាមរយៈនយោបាយកាបរតិរបស់វៀតណាមរៀននៅម្ខាងទៀតមានឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីដែលខ្លាចចិនជាងខ្លាចវៀតណាមនិងសហភាពសូវៀតពីព្រោះចិនបន្តជួយគមត្រូលតបប្រីគូមូនីសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីនឹងពីព្រោះចិនបន្តលีดសន្តិងអធិពលរបស់ខ្លួនចូលមកក្នុងប្រទេសរបស់ពួកគេតាមរយៈការប្រើប្រាស់សហគមន៍ចិនដែលរស់នៅឥណ្ឌូនេស៊ីនិងម៉ាឡេស៊ី ន <mí> ៅទីបំផុតដើម្បីជីវៀងគុំអោយអាស៊ានប្រជាសមាជិកទាំង5ចំបាច់ត្រូវតែធ្វើសម្បទានគ្នាទៅវិញទៅមកក្នុងន័យនេះឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានបង្ខំចិត្តគ្រប់គ្រងនយោបាយរបស់ថៃនិងសង្ហបុរីនយោបាយដែលលំអៀងទៅរកខាងភីគីចិននិងភីគីអាមេរិកនៅក្នុងវិបត្តិនៃប្រទេសកម្ពុជាក៏ប៉ុន្តែឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានច្រានចោលសំណើរបស់ថៃ ដែលចង់ឲ្យអាស៊ានបដិលអាវុធទៅឲ្យទបថ្មៃក្រហមនិងចលនាតស៊ូរបស់សម្តេចសៀនុនិងលោកស៊ិនសាននឹងក្នុងสงครามប្រឆាំងនឹងរបបរដ្ឋកម្ពុជាដែលការពារដោយវៀតណាមរណបសូវៀតគេត្រំងចាំដល់ដើមទូសវតិខៅសឹកเติบឃើញអាស៊ានផ្ដើមមានលទ្ធភាពទទួលយកບັນດាប្រទេសអាស៊ីគ្នាដទីឲ្យជួញមកជោគក្រុមដំមូលអង្គការដំមន្តតែមួយបាន នេះក៏ដោយសារតិសង្គ្រាមត្រជាត្រូវចប់ជាធ្វើបណ្ដាពតិអាស៊ីឱ្យគ្នាទាំងអស់លែងចាត់ទុកគ្នាជាសត្រូវចាប់ពីពីនោះមកអាស៊ីបានក៏សម្ដែងបើកទ្វារទទួលបណ្ដាពតិមួយចំនួននៅនៅក្នុងអនាតកាលជាសត្រូវរបស់ខ្លួនអាស៊ីទទួលយកប្រតិវៀតណាមនៅឆ្នាំ1995រួចឱ្យប្រតិឡាវនឹងភូមានៅឆ្នាំ1997នឹងនូវចុងបញ្ចប់ ប្រទេសកម្ពុជានៅឆ្នាំ1999ពិព្រំប្រទេសនៅឆ្នាំ1967អាស៊ានរីកធំ កើនដល់6%នៅឆ្នាំ1985 7%នៅឆ្នាំ1995 9%នៅឆ្នាំ1997និងនៅទីបំផុតកើនរហូតដល់10%នៅឆ្នាំ1999គេអាចនិយាយបានថាក្រោយពីមនោវតិយ្យាគណីទាំង10បានចាប់ដៃគ្នារួមរស់ក្រោមដំមូលទី1របស់អអាជ្ញាធរហើយ ស្រាប់តែអង្គការដំណន់មួយនេះផ្ដើមមានទឹកវត្តប្រៃនឹងคล้ายជាពូលទៀងខ្លាំងជាក់ស្ដែងជា២ឆ្នាំ១៩៩៨ទៅជំនួគកំពូលអាស៊ានคล้ายបន្តិចម្ដងបន្តិចម្ដងទៅជាស្នូលនៃជំនួគកំពូលអាស៊ានបូកនិងទៅជាស្នូលនៃជំនួគកំពូលអាស៊ីបូពីហើយដោយជាសង្ខេបគេអាចនិយាយបានថាតាំងពីដើមទូសុវត្ថិ៩០គឺក្រោយពេលដែលสงครามព្រជាបានចប់ទៅ ស្របតាមជ like ំនងជប៉ុនមួយជាមហាយុទ្ធសាស្ត្រនយោបាយដែលកាលនោះកំពុងខ្លាយជាមហាយុទ្ធសេដ្ឋកិច្ចនិងមួយទៀតជាមហាយុទ្ធសេដ្ឋកិច្ចដែលមានសហរដ្ឋអាមេរិកជាម្បងឯកនយោបាយក្នុងយុទ្ធាផ្ដើមប្រជែងជើងគ្នានៅអាស៊ីប៉ាស៊ីហ្វិកជាទូទៅនៅនៅអាស៊ីគ្នាដាច់ដោយឡែកនៅក្នុងនេះនៅឆ្នាំ1997នយោបាយរដ្ឋមន្ត្រីជប៉ុនសម័យនោះបានមកស្នើឲ្យមានជាប្រចាំ ជំនួគកំពូលមួយឆ្នាំម្ដងរវាងអាស៊ាននិងជប៉ុនផ្ដែតំណតំណមនៃບັນដាប្រទេសសមាជិកអាស៊ានដែលយល់ដឹងពីបាតុភិបភូមិសាស្ត្រនយោបាយថ្មីនៅអាស៊ីរីរេកមិនព្រមទទួលសំណើនេះរបស់ជប៉ុនតបិតបារម្ភខ្លាចចិនអប៉ុនចិននៅទីបំផុតអាស៊ានក៏សម្រេចຕົកតុងជប៉ុនផងចិនផងនិងថែមទាំងកូរ៉េខាងត្បូងមួយទៀតផងដើម្បីបង្កើតឡើងនៅវិដិស័ព្ភថ្ងៃនេះគេហៅថា ជំនຸກកម្ពុជាអាស៊ានបូក3ជំនຸກកម្ពុជាអាស៊ានបូក3កាលនោះប្រព្រឹត្តទៅជាលើកទី1មកអស់នេះឱកាសជំនຸກកម្ពុជាអាស៊ាននៅវៀតណាមក្នុងខែធ្នូឆ្នាំ1998ប៉ុន្តែទោះជាមានជំនຸກកម្ពុជាអាស៊ានបូកនឹងហើយក៏ដោយក៏នៅតែមានការប្រជែងអធិពលគ្នាខ្លាំងរវាងចិននិងជប៉ុននៅក្នុងក្របខ័ណ្ឌនៃជំនຸກកម្ពុជាអាស៊ានម្ដងម្ដង គំនិតរបស់ជប៉ុនគឺធ្វើយ៉ាងណាដើម្បីជិនមានឥទ្ធិពលខ្លាំងពេកទៅលើបណ្ដាប្រទេសអាស៊ីាគីទីងដបក្នុងន័យនេះជប៉ុនចង់ឧស្សាហ៍ទៀញបណ្ដាប្រទេសមួយចំនួនទៀតជួលមកក្នុងចំណូកកំពូលអាស៊ានបូកដូចជាអូស្ត្រាលីនូវែលសេឡង់និងអាមេរិកជិនវិញចង់ឲ្យមានទេវកម្មនៃបណ្ដាប្រទេសផ្សេងៗដែលជាអាលីសដ្ឋសាទនៅក្នុងចំណូកកំពូលអាស៊ានបូកនៅទីបំផុតការចរចានឹងការប្រទីងបតុងគីក្លះផងនៅលើវេទិកាចំណូកកំពូលអាស៊ានបូក៣ បានបដិលចិញ្ចជាលទ្ធផលដូចអ្វីដែលជប៉ុនកំពុងប្រាថ្នាចង់បានលទ្ធផលនេះស្ដែងចិញ្ចតាមរយៈជំនួបកម្ពុជាអាស៊ីបូពាលើកទី1បងអស់នៅខែធ្នូឆ្នាំ2005នៅប្រទេសម៉ាឡេស៊ីជួបរួមក្នុងជំនួបកម្ពុជាអាស៊ីបូពាលើកទី1បងអស់នោះរួមមានសមាជិកអាស៊ានទាំង10ចិនជប៉ុនកូរ៉េខាងត្បូងឥណ្ឌាអូសត្រាលីនិងនូវែលសេឡង់សេចក្តីថ្លែងការណ៍រួម ដែលជាហោតថាសិក្តីត្រែងការកូឡាឡំពួរថ្ងៃទី14ធ្នូឆ្នាំ2005មានបីចំណុចសំខាន់សំខាន់ទី1បណ្ដាប្រទេសហត្ថលេខីទាំង16បដិញ្ញាជិតធ្វើឲ្យជំនួងកម្ពុជាអាស៊ានពីនេះคลายជាទីសន្តិនិន្នានៃបញ្ហាយុទ្ធសាស្ត្រសន្តិសុខនយោបាយនិងសេដ្ឋកិច្ចទី2ជំនួងកម្ពុជាអាស៊ានជាបន្តបន្ទាប់និងត្រូវប្រតិបត្តិរៀងរាល់ឆ្នាំនៅក្នុងជំនួងកម្ពុជាអាស៊ានទាំងម្ដង ហើយនឹងត្រូវរៀបចំនឹងដឹកនាំដោយបតិប្រធានផ្លាស់មេនរបស់អាស៊ានទី3ជំនூគំពូលអាស៊ានបូពាត្រូវតែជួយពង្រឹងការកសាងអាស៊ាននិងត្រូវតែជួយជំរុញការធ្វើសមាហរណកម្មនៃតំបន់អាស៊ានបូពាទាំងមូលអាស៊ានរំលឹកទីខ្លះជាពូលតេទៀងចាប់ពីឆ្នាំ2005តទៅជាមួយការបន្តជួល model ជំនூគំពូលអាស៊ានបូពារបបមហាអំណាចដូចទីក្នុងនោះ រូមីងជាអតសហរដ្ឋអាមេរិកនៅឆ្នាំ2011ដើមឡើយប៉ុន្មានឆ្នាំដំបូងគឺពីឆ្នាំ2005ដល់ឆ្នាំ2011មេគាថារូមនៃអាហ្ស៊ីបូពាគឺបង្កើតអង្គការដំបានមួយតែកូនគម្រិតនេះត្រូវនៅទល់ច្រកមួយកលែងដែលហេតុប្រយោជន៍ខ្វែងគ្នាខ្លាំងរវាងបណ្ដាប្រទេសអាហ្ស៊ីធំៗជាពិសេសរវាងជិននិងជប៉ុនទាំងម្ដងនិងប្រយោជន៍ខ្វែងគ្នាខ្លាំង រវាងមណ្ដាប្រទេសសមាជិកអាស៊ានមឡោយសម្เร็จសម្រួចទៅក្នុងគ្រាបច្ចុប្បន្នជំនூកម្ពុជាអាស៊ីបូពាគឺកាន់តែជាមហាជំនூកម្ពូលអន្តររដ្ឋាភិបាលមួយតែមោះដើម្បីជែកគ្នាពីបញ្ហាយុទ្ធសាស្ត្រសន្និសិប្ផនយោបាយនិងសេដ្ឋកិច្ចប៉ុន្តែគេក៏គួរទទួលស្គាល់ដែរថាឈ្មោះជាជំនூកម្ពូលអាស៊ីបូពានឹងមិនត្រូវទៅទៀតនិយាយមែនទែនទៅនៅត្រង់ថាទីមួយវាមិនមែនជាជំនூកម្ពូលរវាងមណ្ដាប្រទេសអាស៊ីទីតេ បិទដូចបានលើកឡើងហើយថាជួមរួមក្នុងជំងឺកម្ពុជាអាស៊ីបូព៌ានេះមានអូស្ត្រាលីនូវែលឡង់អាមេរិកនិងថែមទាំងរុស្ស៊ីទៀតផងទី2វាមិនមែនជាជំងឺកម្ពុជាអាស៊ីបូព៌ាទៅទៀតត្បិតជួមរួមក្នុងជំងឺកម្ពុជានឹងក៏មានឥណ្ឌាដែរឥណ្ឌាដែលជាប្រទេសអាស៊ីខាងត្បូងយ៉ាងណាក៏ដោយបើនិយាយរួមជំងឺកម្ពុជាអាស៊ានជំងឺកម្ពុជាអាស៊ានបូក នឹងជំនூកម្ពូលអាស៊ីបូបៀកម្ពុជាជាព្រឹត្តិការណ៍មួយដែលតាកទីងខ្លាំងឡើងខ្លាំងឡើងក្រមអ្នកសង្កេតការអន្តរជាតិពីព្រោះក្រៅពីប្រម៉ែប្រមូលអ្នកដឹកនាំកម្ពូលកម្ពូលសឹងមួយចំហៀងពិភពលោកជំនூកម្ពូលទាំងអស់នេះលើកយកប្រធានបတ်សំខាន់សំខាន់ maintain មកជជែកពិភាក្សាហើយប៉ុន្មានឆ្នាំមកជុំក្រោយនេះស umnum រឿងសមិទ្ធិជឹងក្បូង កំពុងខ្លាយការប្រជុំមុខដាក់គ្នាយ៉ាងស្រួចស្រាលរវាងចិននិងបណ្ដាប្រទេសអាស៊ានមួយចំនួននិងរវាងចិននិងអាមេរិកដោយបានលើកឡើងរួចហើយថាអាស៊ានសប្ដាហ៍នេះបានខ្លាយទីតាំងមួយសំខាន់នៃទំនាក់ទំនងអន្តរជាតិនៅក្នុងថាអង្គការតំណឹងមួយនេះគឺជាស្នូល នេះជាឈ្មោះកម្ពុជា ASEAN Book និងជាស្នូលនៃឈ្មោះកម្ពុជា ASEAN Bopia នេះក៏ដោយសារកត្តា៣សំខាន់ទី1គឺកត្តាប្រជាសាសន៍ ASEAN ប្រមូលផ្ដុំប្រជាជនប្រមាណជាង600លានអ្នកនិងស្ថិតដូចខ្ញុំកណ្ដាលបេះដូងនៃមហាតំបន់ Asia Pacific ដែលប្រមូលផ្ដុំមនុស្សជនជាង3000លានអ្នកទី2គឺកត្តាសេដ្ឋកិច្ច ជាត្រូវដន្តាផលិតផលដុលរបស់អាស៊ានទាំងមូលដែលប្រម៉ូទ ضم ບັນดาប្រទេសអាស៊ីាគ្នាទាំង១0មានប្រមាណជាង200លានដុល្លារហើយបតាមការភីកូគํานៅសេដ្ឋកិច្ចជាមជ្ឈមនៃអាស៊ាននឹងមានប្រមាណ5.6%ក្នុងចន្លោះឆ្នាំ2015-2019ពូលគឺខ្លាំងក្លានិងក្លៀវក្លាជាងគេក្នុងពិភពលោកសពថ្ងៃ ដូចគំរូចិនដែរអាស៊ានប្រំពៃផ្ដុំតដោយនេកសេដ្ឋកិច្ចដូចជាសង្ហបុរីពួកខ្លាសេដ្ឋកិច្ចដូចជាမឡេស៊ីថៃឥណ្ឌូនេស៊ីនិងមណ្ដាប្រទេសកំពុងអភិវឌ្ឍដូចជាវៀតណាមកម្ពុជាភូមានិងឡាវនិយាយរួមសុទ្ធសឹងជាមណ្ដាប្រទេសដែលពុពេញដោយសក្តានុពលសេដ្ឋកិច្ចសារិកតាទី3ដែលបង្ហាញនៅសារៈសំខាន់ធំឡើងជាលំដាប់នេកអាស៊ាននៅក្នុងទំនិញទំនងអន្តរជាតិគឺយុទ្ធសាស្ត្រ ពីប្រដំមុនអាស៊ីអាគនេះថេនូលីផ្លោតទឹកដែលតភ្ជាប់មហាសមុទ្រឥណ្ឌាទៅមហាសមុទ្រប៉ាស៊ីហ្វិកដោយឆ្លងកាត់តាមសម្បត្តិចិនឡើយជាធម្មតាទីដែលអាស៊ានខ្លាយពីទីប្រជែងអធិពលគ្នារវាងមណ្ដាមហាអំណាចដំុនដូចជារវាងចិននឹងជប៉ុនឬក៏រវាងចិននឹងឥណ្ឌានិងរវាងមណ្ដាមហាអំណាចពិភពលោកដូចជារវាងចិននឹងអាមេរិកជាដើមអ្វីទេជាច្បាស់ គឺជាពីពេលនេះទៅអាស៊ានខ្លាចជាទីតាំងនៃការប្រជុំមុខគ្នាខ្លាំងឡើងៗរវាងจีนដែលជាកំពូលមហាអំណាចពិភពលោកថ្មីថ្មោងនិងអាមេរិកដែលជាកំពូលមហាអំណាចចាស់ជាក់ស្តែងជុំរនេះរលពីសំដីនិងរលទង្វើរបស់ប្រទេសសមាជិកអាស៊ាននិមួយៗដូចជាប្រទេសហ្វីលីពីនឬក៏របស់ប្រទេសកម្ពុជាជាដើមសតើត្រូវបានបកស្រាយថាមាននិន្នាការតរុកចិន ឬតរុកអាមេរិកតាមបន្ទើឧតាំងពីអាណត្តិគ្រប់គ្រងរដ្ឋរបស់លោកអូបាម៉ាមកអាមេរិកបាននឹងកម្ពុញបន្តពង្រឹងវប្បធម៌របស់ខ្លួននៅអាស៊ីតាមរយៈអ្វីដែលទីក្រុង Washington ហៅថាយុទ្ធសាស្ត្រអឌីភីបនៅអាស៊ីនៅក្នុងក្របខណ្ឌនយោបាយប្រសាទនេះអាមេរិកឲ្យម្លៃខ្លាំងដល់តំបន់អាស៊ីានេះបានន័យថាអ្វីដែលអាមេរិកចាប់អារម្មណ៍ខ្លាំង គឺមិនមែនករណីប្រទេសនីមួយនីមួយនៅអាស៊ីនេះដូចមុនទៀតទេតែគឺអាស៊ានដែលប៊ូលតេមដងជាស្នែងតាំងពីឆ្នាំ2009មកជំនួសកម្ពុជាអាស៊ានអាមេរិកត្រូវបានរៀបចំឡើងរៀងរាល់ឆ្នាំទន្ទឹមនេះជំនិនបាននឹងកម្ពុជាបន្តខ្នះខ្នែងតត៉ាញឡើងនៅគម្រោងផ្លូវសូថ្មី One Belt One Road ដែលជាគម្រោងសាងសង់ផ្លូវធ្នល់ផ្លូវគោកនិងផ្លូវទឹកដើម្បីតបភ្ជាប់ដង្ហើមសេដ្ឋកិច្ចនៃពិភពលោក និងដំណើមសេដ្ឋកិច្ចនៃប្រទេសចិនហើយនៅក្នុងគំរូង One Belt One Road នេះអាជាគនីយោចម ASEAN គឺជាអธิភាពចម្បងមួយរបស់ទីក្រុងពិកាំងចិនក្រុងនឹងសាំងសុងផ្លូវតំបន់មួយដែលចេញពីគុនមីងនៃខេត្តយូណានប្រទេសចិនតកិនឡាវកម្ពុជាវៀតណាមថៃភូមីမလေးស៊ីនឹងសង្ហបុរីបន្ថៃពីលើនេះក៏នឹងមានដែរការសាំងសុងផ្លូវដែក សម្រាប់ routes ផ្លើងលបื้นលឿនរួមមានជាអាតទឹកภูมิียมาเลเซียລາວនិងកម្ពុជាផងទៅម្ដងបើនិយាយពីផ្លូវទឹកនៃគម្រោង One Belt One Road វិញវាត្រូវចេញពីអាស៊ីអាគ្នេយ៍នេះតែម្ដងនាយចំគឺចេញពីតំបន់សមុទ្រចិនកណ្ដាលត្បូងឆ្លុះទៅកណ្ដាលមហាសមុទ្រឥណ្ឌានិងទៅកណ្ដាលមហាសមុទ្រ Pacific ក្រៅពីប្រយោជន៍សេដ្ឋកិច្ចជិនសង្ឃឹមថានឹងសម្រេចបានគោលដៅទី2តាមរយៈការអនុវត្តគម្រោង One Belt One Road នៅអាស៊ីអាគ្នេយ៍នេះ ទ you know ីមួយគឺជាចង្កឹតមន្តថយអធិពលតឹងតឹងគ្នារបស់អាមេរិកនិងរបស់ជប៉ុននៅក្នុងតំបន់អាស៊ីនេះទីពីរគឺជាចង្កឹតមន្តថយភាពតានតឹងនៅសម្ពត្តិជំនាន់ខាងត្បូងដោយជួយពង្រឹងឬជួយពលលឿនការអភិវឌ្ឍសេដ្ឋកិច្ចនៃបណ្ដាប្រទេសសមាជិកអាស៊ានដែលមួយចំនួនកំពុងមានជំនួសជាមួយខ្លួនក្នុងការដំឡើងគ្នាកັນក្របទីប្រជុំកោះស្ផាត់ឡេនិងប៉ាសែលនៅសម្ពត្តិជំនាន់ខាងត្បូង នៅក្នុងអាស៊ានសប្ដាហ៍នេះមានប្រទេស4ដែលធត់នឹងក្រោមការប្រជែងឥទ្ធិពលគ្នាខ្លាំងជាងគេ most រវាងជំនអាមេរិកនោះគឺកម្ពុជាវៀតណាមឡាវនិងភូមាហើយតទៅជាប្រធានគូរំលឹកថាកម្ពុជាវៀតណាមឡាវនិងភូមាជាសមាជិកជុំក្រោយគេបំអស់របស់អាស៊ានត្បិតទៅបានចូលមកអាស៊ាននៅជុំទសវតី90ទៅប៉ុណ្ណោះម្ល៉េះ ដែលតែជាមន្តរាភិតិដែលទិព្វប្របានបើកចំហទៅរកពិភពលោកក្រៅគេប្រទេសទាំង4នេះមិនទាន់មានប្រពីរនយោបាយនឹងចំហច្បាស់លាស់ទេក្នុងការផ្ៀងទៅរមហាអំណាចណាមួយណឡើយករណីបតិភូមិដែលទទួលពីថ្មីថ្មីនេះមានជិនជាមួយឯកនឹងលោកប្រជាជាកំពុងរៃតរអเมริกาគឺជាឧទាហរណ៍មួយជាក់ស្ដែងស្រាប់អាយហើយបានជិះទាំងពីទូសវតិ90មកទូលើលើជិននៅមកខាងអเมริกาនិងជប៉ុននៅមកខាងទៀត ដែលចង់ពង្រឹងតំនឹងភូមិសាស្ត្រនយោបាយរបស់ខ្លួននៅអាស៊ីខាងនេះរៀងរៀងខ្លួនប្រជែងអធិពលគ្នាខ្លាំងនៅកម្ពុជានិងក្រោយមកទៀតនៅឡាវនៅវៀតណាមនិងនៅភូមាបន្តមកទៀតបញ្ញានៅសម្បត្តិជនខាងត្បូងខកចិលេះមួយដែរនៃការប្រជែងអធិពលគ្នារវាងចិននៅអាមេរិកនៅកម្ពុជាឡាវភូមានិងវៀតណាមនៅក្នុងចំនួនសម្បត្តិជនខាងត្បូងនេះបើកម្ពុជារៀងបែរទៅរចិនឬក៏ត្រូវគេចោទថាបែរទៅខាងចិន នឹងបើសិនជាវៀតណាមដែលត្រូវទុបទល់នឹងមហាអំណាចរបស់ចិនរៀងបាយទៅរអាមេរិកឡាវនិងភូមាវិញដូចជានៅមានជំហរស្ទាក់ស្ទើរនៅឡើយនៅចំណុចចិននិងអាមេរិកនៅក្នុងក្របខណ្ឌពហុប្រយោជន៍សេដ្ឋកិច្ចគឺជាមូលហេតុមួយទៀតដែលជំរុញឲ្យចិននិងអាមេរិកប្រជែងឥទ្ធិពលគ្នានៅកម្ពុជាឡាវភូមានិងវៀតណាមក្រុមប្រទេសទាំងបួននេះក្នុងនាមជាអ្នកបានបើកជំហរទៅរកពិភពលោកក្រៅគេមានកํานានសិទ្ធិកិច្ចខ្ពស់ជាងគេនៅក្នុងអាស៊ានសពថ្ងៃ បួនម ञ्च ួរគ្នាកម្ពុជាឡាវភូមានិងវៀតណាមមានប្រជាជនរហូតដល់ទៅ180លាននាក់ម្លោះឲ្យគឺជាទីផ្សារដ៏ធំមួយនៃជិននៃអាមេរិកมันអាចមើលរំលងបានឡាវចាប់ពីពេលនេះតទៅដូច្នេះគួររំលឹកថានៅពេញមួយទសវត្សរ៍ទី90នៅពេលដែលបណ្ដាប្រទេសអាស៊ីគ្នទាំង4កម្ពុជាឡាវភូមានិងវៀតណាមចាប់ផ្ដើមបើកចំហទ្វារនៃប្រទេសគីរៀងរៀងខ្លួនទៅរកពិភពលោកកាលនោះគឺមិនមែនចិនទេ หายก็มัน,มนแมนอ่าริกได้ได้จิไดก้กูเป็นิจกรรมสำคัญระบบปฏิทินวันหนึ่งแต่คือประเทศไทยตะวันตีมูลเหตุคือมปิไทยมีนตุลแดนจบท่มุยป,ประเทศเบย์เนาะตรงจมแนวบรรดาปฏิทิน,นลลวันคือมีนตุลแดนจมุเหลาวจมุยกัมพูชีนั่งจมุ่พุมิ่ก็มันได้คราวม็อ,มอกคือจะพิชนามปีกวันมกได้ให้ทวีบัตรเศร็กิอาซีชนมยป របាយការណ៍បំផ័ងសន្ទុះសេដ្ឋកិច្ចថៃអស់រយៈពេលជាច្រើនឆ្នាំជិនបានខ្លាយជាដៃគូសេដ្ឋកិច្ចសំខាន់ឡើងសំខាន់ឡើងរបស់ប្រទេសអាស៊ីខាងទៅទី4នេះបន្ថែមគេត្រូវយល់ថានៅក្នុងការផ្ដោះផ្ដូរពាណិជ្ជកម្មជាមួយនឹងជិនក្រមប្រទេសកម្ពុជាឡាវភូមានិងវៀតណាមទិញពីជិនច្រើនជាងលក់ទៅឲ្យជិនជាក់ស្ដែងនៅក្នុងឆ្នាំ2016កម្ពុជាឡាវភូមានិងវៀតណាមបូកបញ្ចូលគ្នា ជាមណ្ឌលដែលបានទំនេញពីចិនចរើនជាងជប៉ុនចរើនជាងប្រទេសថៃចរើនជាងប្រទេសជប៉ុននិងចរើនជាងពីសហភាពសរុបនិងពីអាមេរិកផ្ទុយទៅវិញនៅក្នុងការប្រដស្សពាណិជ្ជកម្មជាមួយនឹងអាមេរិកវិញក្រមប្រទេសកម្ពុជាឡាវភូមិវៀតណាមលក់ទៅអាមេរិកចរើនជាងទីញពីអាមេរិកនៅត្រង់នេះគេអាចនិយាយបានថាទីផ្សារការងាររបស់ក្រមប្រទេសកម្ពុជាឡាវភូមិនិងវៀតណាមពឹងតែកទៅលើអាមេរិកជាងទៅលើប្រទេសចិន បន្តយ៉ាងណានដោយការបាត់បង់សន្ទុះសេដ្ឋកិច្ចនៃប្រទេសជិនរយៈពេលជុំក្រោយនេះនឹងជាមនុស្សពិបាកពលច្រើនឬតិចដល់សេដ្ឋកិច្ចនៃក្រុមប្រទេសកម្ពុជាឡាវភូមានិងវៀតណាមដែលតែចុងឬមិនចុងជិនជាដៃគូសេដ្ឋកិច្ចមួយសំខាន់របស់ប្រទេសអាស៊ីគ្នទាំងបួននេះនិញជាសរុបពិភពលោកក្រោយសម័យសង្គ្រាមត្រជាក់បានคลายជាពិភពលោកពហុប៉ូល ហើយនៅគំគលារិទ្ធិស័កបច្ចុប្បន្នទោះជាមហាអំណាចមួយមានមាសមានសមត្ថភាពសេដ្ឋកិច្ចនិងមានសមត្ថភាពយោធាធំខ្លាំងខ្លាប៉ុណ្ណាក៏មហាអំណាចមួយនោះតែឯងมันអាចទៅអង្រឹតជុំគប់ក្រងពិភពលោកតែម្នាក់ឯងបានដែរទំទាំងនេះអ្វីដែលជាការមួយជាវៀងមិនរួចគឺអធិបុលខ្លាំងរបស់មហាអំណាចនីមួយៗទៅលើតំបន់ដែលនៅជាប់នឹងទីតាំងរបស់មហាអំណាចនោះឧទាហរណ៍ដូចទីបំផុត អធ eh. in ិពលខ្លាំងរបស់ឥណ្ឌានឹងមានទៅលើតំបន់អាស៊ីខាងត្បូងអធិពលខ្លាំងរបស់អឺរ៉ុបនឹងនៅបន្តមានទៅលើតំបន់អាហ្វ្រិកនិងតំបន់មជ្ឈមូ بية ឬក៏អធិពលខ្លាំងឡើងជាលំដាប់របស់จีนទៅលើតំបន់អាស៊ីខាងនេះនារយៈកាលមជ្ឈមខ ამო នេះក៏បានអ្វីដែលគួរឲ្យប្រិយប្រោនបើយើងនិយាយពីតំបន់អាស៊ីខាងនេះគឺការប្រជុំមុខដាក់គ្នាខ្លាំងឡើងខ្លាំងឡើងរវាងអាមេរិកនិងចិនទៅអាស៊ីខាងនេះ ថាជាដែនអធិបុលប្រវត្តិសាស្ត្ររបស់ខ្លួននឹងជានៃចិត្តទុកអាស៊ីាគនេះថាជាដែនអំណាចផ្សេងបដាច់មុខរបស់ខ្លួន